ឯដំលោកធានទី2ព្រឹទ្ធសភាសម្ដេចរាជបុត្រីឯដំលោកជំទាវសមាជិកាព្រឹទ្ធសភាឯដំតំណាងរាជរដ្ឋាភិបាលនិងសហការីឯដំលោកជំទាវលោកលោកស្រីនិងអ្នកកញ្ញាដែលមានវត្តមាននៅទីនេះជាដំបងស្នើលេខាធិការអង្គជុំវិនិច្ឆ័យនិងរាយការណ៍អំពីចំនួនវត្តមាននិងក្រុមសូមគោរពសម្ដេចប្រធានគតិគោរពដល់ពូនពោះសូមគោរពអាយដាមអនុប្រធានទី2វត្តមាននៃចំនួនសមាជិកាព្រឹទ្ធសភាដល់ដងដំមានចំនួន59នៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលសូមសម្ដេចប្រធានមេត្តាជ្រាបសូមអរគុណយោងស្មារតីអង្គប្រជុំគណៈកម្មាធិការចន្ទ្រៃព្រឹទ្ធសភាកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2018ថ្ងៃនេះព្រឹទ្ធសភាបន្តសម័យប្រជុំលើកទី1នីតិកាលទី4ដោយមានរបៀបរៀបប្រជុំដូចខាងក្រោមនេះ1វិនិច្ឆ័យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រី2វិនិច្ឆ័យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិ3វិនិច្ឆ័យនឹងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ី4វិនិច្ឆ័យនឹងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មមាត្រា3មាត្រា23មាត្រា30មាត្រា33មាត្រា34មាត្រា35មាត្រា36មាត្រា37មាត្រា38មាត្រា39និងមាត្រា40នៃច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែដែលត្រូវប្រកាសឲ្យប្រើដោយរាជក្រមលេខ NOSOR/RO:0701/09ចុះថ្ងៃទី13ខែកក្កដាឆ្នាំ2001សូមណាត់ជូនអង្គប្រជុំអនុម័តរបៀបវិរៈបើយល់ព្រមសូមមេត្តាលើកដៃសូមគោរពសម្ដេចប្រធានជាទីគោរពដល់ពងពោះសូមគោរពអាយដាមនុស្សធានទី2ចំនួនសមាជិកាដល់ដងដំនៃព្រឹទ្ធសភាមានចំនួនសរុប59សូមសម្ដេចប្រធានមេត្តាជ្រាបសូមចូលទៅរបៀបរៈទី1វិនិច្ឆ័យនឹងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីសូមជំរាបជូនអង្គប្រជុំ
តំណាងរាជរដ្ឋាភិបាលដែលអញ្ជើញមកការពារសេចក្តីព្រាងច្បាប់នេះរួមមាន1ឯកឧត្តមកតេនីតិសកលនីតិកោសលបណ្ឌិតប៊ុនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រី2ឯកឧត្តមឆេងសរឿនរដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ច3ឯកឧត្តមសកសិដ្ឋារដ្ឋលេខាធិការក្រសួងមហាផ្ទៃ4ឯកឧត្តមកើតរដ្ឋរដ្ឋលេខាធិការក្រសួងយុតិធម៌5ឯកឧត្តមជុវិចិត្ររដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអមដោយមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញចំនួន8រូបទៀតជាបន្តសូមអញ្ជើញឯកឧត្តមអុកប៊ុនឈឿនប្រធានគណៈកម្មការនីតិកម្មនិងយុតិធម៌ព្រឹទ្ធសភារាជការជូនអង្គប្រជុំសូមគោរពសម្តេចវិបុលសេនាធិការក្តីសៅឈុំប្រធានព្រឹទ្ធសភាសូមគោរពឯកឧត្តមទេពងួនអនុប្រធានទី2ព្រឹទ្ធសភាសូមថ្វាយបង្គំសម្តេចរាជបុត្រីព្រះនុចលោកជំទាវឯកឧត្តមសមាជិកាសមាជិកព្រឹទ្ធសភាសូមគោរពឯកឧត្តមតំណាងរាជរដ្ឋាភិបាលនៅសហការីនិងសូមគោរពលោកជំទាវឯកឧត្តមលោកស្រីភ្ញៀវជាតិទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំបាទសូមធ្វើរបាយការណ៍ស្ដីពីការពិនិត្យសិក្សាលើសេចក្តីព្រាងច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈរដ្ឋមន្ត្រីតាមនាមគណៈកម្មការនីតិកម្មនិងយុតិធម៌ខ្ញុំបាទទូលបង្គំសូមគោរពអនុញ្ញាតនិងព្រះអនុញ្ញាតនាំយកយោបល់ស្ដីពីការពិនិត្យសិក្សាលើសេចក្តីព្រាងច្បាប់ស្ដីពីការរៀបចំនៃការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីមកជំរាបជូននិងទូលថ្វាយដូចតទៅគណៈកម្មាធិការចន្ទ្រៃប្រសិទ្ធិបានបញ្ចុះសេចក្តីព្រាងច្បាប់ស្ដីពីការរៀបចំនៃការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីព្រមទាំងជាប់សេចក្តីថ្លែងហេតុជូនមកគណៈកម្មការនីតិកម្មនិងយុតិធម៌តាមលិខិតលេខ068 0618ពោសណូវចុះថ្ងៃច័ន្ទ600ខែចេឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2018ឲ្យពិនិត្យសិក្សានិងនាំយោបល់ជូនគណៈកម្មាធិការអចិន្ត្រៃយ៍និងអង្គប្រជុំប្រសិទ្ធិពេញអង្គស្របតាមប្រការ32ចំពោះទី6នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាក្រោយពីទទួលមកសេចក្តីព្រាងច្បាប់នេះគណៈកម្មការបានសុំយោបល់គ្រប់សមាជិកាសមាជិកព្រឹទ្ធសភាតាមលិខិតលេខ014
0618គោណូកយោចុកថ្ងៃច័ន្ទ6រោចខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែមិថុនាឆ្នាំ2018ស្របតាមប្រកាស32ចំពោះទី6នៃបទបញ្ជាទីក្នុងប្រសិទ្ធិគណៈកម្មការបានទទួលយោបល់ឆ្លើយតបពីសមាជិកាសមាជិកប្រសិទ្ធិវិញមានយោបល់យល់ព្រមឥតកែប្រែចំនួន61សំឡេងសមាជិកប្រសិទ្ធិចំនួនរូបមិនបានឆ្លើយតបដោយសុំច្បាប់ទៅពិនិត្យនិងព្យាបាលជំងឺនៅក្រៅប្រទេសនៅថ្ងៃពុទ្ធ800ខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី6មិថុនាឆ្នាំ2018គណៈកម្មការនីតិកម្មនយោធបានប្រជុំដោយលើកយកសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីនិងសំណើសុំចាត់ទុកជាការប្រញាប់មកពិនិត្យនិងអយុបលហើយយល់ថាអាចយកមកពិនិត្យនិងអយុបលដោយចាត់ទុកជាការប្រញាប់បានស្របតាមប្រការ37ចំពោះទី7នៃបទបញ្ជាទីក្នុងប្រសិទ្ធភាពនៅថ្ងៃប្រហោះ900ខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី7ខែមិថុនាឆ្នាំ2018គណៈកម្មការនីតិកម្មនយោបាយធរបានបើកអង្គប្រជុំម្ដងទៀតដោយបានអញ្ជើញប្រធានឬតំណាងគណៈកម្មការនេះនីក្រុមសមាជិកប្រសិទ្ធិក្រុមសមាជិកប្រសិទ្ធិប្រចាំភូមិពីក្រុមសមាជិកាប្រសិទ្ធិព្រមទាំងថ្នាក់ដឹកនាំអគ្គនាយកដ្ឋាននិងប្រធាននាយកដ្ឋានជំនាញដែលពាក់ព័ន្ធមកចូលរួមផ្ដល់យោបល់លើកអនុសាសន៍និងបានអញ្ជើញតំណាងរាជរដ្ឋាភិបាលមកបំភ្លឺនិងបកស្រាយចម្ងល់ក្នុងសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីហើយទទួលលទ្ធផលដូចខាងក្រោមមួយតូចអំពីទម្រង់ច្បាប់សេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីតាក់តែងជាលេលាអសរមានចំណងជើងចែកជាចម្ពោះនិងមានត្រាច្បាប់ព្រមទាំងជាប់មកជាមួយនៅសេចក្តីថ្លែងហេតុបញ្ជាក់អំពីហេតុផលនៃគោលបំណងនៃការធ្វើច្បាប់មកជាមួយសេចក្តីព្រៀងច្បាប់នេះរដ្ឋសភានៃព្រះរាជណាចក្រកម្ពុជាអនុម័តយល់ព្រមលើកដំបូងចំនួន11,111សំឡេងនៃចំនួនសមាជិករដ្ឋសភាទាំងមូលនៅថ្ងៃប្រហោះ200ខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃ31ខែឧសភាឆ្នាំ2018នាសម័យប្រជុំរដ្ឋសភាលើកទី10នីតិកាលទី5រដ្ឋសភានៃព្រះរាជអាចកម្ពុជាបានបញ្ជូនសេចក្តីព្រៀងច្បាប់ព្រមទាំងសេចក្តីថ្លែងហេតុមកព្រះសភាដើម្បីជូនព្រះសភាពិនិត្យហើយឲ្យយោបល់ដោយចាត់ទុកជាការប្រញាប់តាមលិខិតលេខ195រស.ចុះថ្ងៃប្រហោះ200ខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី31ខែឧសភាឆ្នាំ2018ស្របមាត្រា113ថ្មីចំពោះទី8ថ្មីរដ្ឋធម្មនុញ្ញនៃព្រះរាជអាណាចក្រកម្ពុជាសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំ
និងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីតាក់តែងឡើងស្របតាមទម្រង់ច្បាប់កតិច្បាប់និងចាត់ទុកជាការប្រញាប់អាចលើកយកមកពិនិត្យសិក្សានិងនាំយោបល់ជូនគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធិនិងអង្គប្រជុំពេញអង្គប្រសិទ្ធភាពបាន2អំពីទស្សនវិជ្ជាច្បាប់ក្នុងសេចក្តីព្រៀងច្បាប់កខ្លឹមសាររួមសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីតាក់តែងឡើងមានគោលបំណងបង្កើនប្រសិទ្ធភាពការងារគណៈនាយកភាពរបស់រាជរដ្ឋាភិបាលចំពោះរដ្ឋសភានិងប្រជាពលរដ្ឋការទទួលខុសត្រូវរបស់រដ្ឋាភិបាលនិងការកំណត់សមាជិកភាពរាជរដ្ឋាភិបាលដែលមានចែងក្នុងមាត្រា118ថ្មីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាឲ្យមានសក្តិភាពជាមួយរដ្ឋធម្មនុញ្ញម្យ៉ាងទៀតច្បាប់ស្តីពីការរៀបចំការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីត្រូវបានរៀបចំឡើងតាំងពី24ឆ្នាំមុនគឺនៅក្នុងដំណាក់កាលនៃរាជរដ្ឋាភិបាលចម្រុះក្នុងនីតិកាលទី1នៃរដ្ឋសភាដែលមានមាត្រាមួយចំនួនឡើងមានលក្ខណៈសមស្របនឹងកិច្ចដំណើរការរបស់រាជរដ្ឋាភិបាលដែលចាំបាច់ត្រូវធ្វើការកែសម្រួលឡើងវិញដើម្បីឆ្លើយតបនឹងសភាពការវិវត្តរីចម្រើនរបស់ប្រទេសជាតិសេចក្តីព្រៀងច្បាប់នេះមានវិសាលភាពអនុវត្តចំពោះតែអង្គការនីតិប្រតិបត្តិធានាឲ្យអង្គការនីតិប្រតិបត្តិមានមូលដ្ឋានគ្រប់គ្រាន់ដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពពិតប្រាកដតាមការកំណត់នៃច្បាប់ដែលមិនអាចខុសបានខខ្លឹមសារទូទៅសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីតាក់តែងឡើងមាន9ចំពោះចែកចេញជា59មាត្រាចំពោះទី1បទបញ្ញត្តិទូទៅមាន3មាត្រាចាប់ពីមាត្រា1ដល់មាត្រា3ចំពោះទី2សមត្ថកិច្ចនិងសមាជិកភាពគណៈរដ្ឋមន្ត្រីមាន9មាត្រាចាប់ពីមាត្រា4ដល់មាត្រា12ចំពោះទី3គណៈរដ្ឋមន្ត្រីសមត្ថកិច្ចរបស់គណៈនាយករដ្ឋមន្ត្រីនិងសមាជិករដ្ឋាភិបាលមាន21មាត្រាចាប់ពីមាត្រា13ដល់មាត្រា33ចំពោះទី4ស្ដីពីគណៈរដ្ឋមន្ត្រីមាន5មាត្រាចាប់ពីមាត្រា34ដល់មាត្រា38ចំពោះទី5ការបង្កើតក្រសួងមាន9មាត្រាចាប់ពីមាត្រា39ដល់មាត្រា47ចំពោះទី6ការបង្កើតស្ថាប័នក្រមប្រឹក្សាអាជ្ញាធរគណៈកម្មាធិការនឹងយន្តការនានាមាន3មាត្រាចាប់ពីមាត្រា48ដល់មាត្រា50ចំពោះទី7រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សានិងជំនួយការមាន4មាត្រាចាប់ពីមាត្រា51ដល់មាត្រា54ចំពោះទី8អន្តរបញ្ញត្តិមាន1មាត្រាគឺមាត្រា55នៃសេចក្តីព្រៀងច្បាប់នេះចំពោះទី9អវសានបញ្ញត្តិមាន4មាត្រាចាប់ពីមាត្រា56ដល់មាត្រា59ខ្លឹមសារលម្អិតនៃមាត្រានីមួយៗបានតាក់តែងក្នុងសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីរួចជាស្រេចហើយខ្លឹមសារទូទៅនៃសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រី
តាក់តែងឡើងបានកំណត់ខ្លឹមសារច្បាស់លាស់សម្ាញ់ងាយយល់ធានាឲ្យអង្គការនីតិប្រតិបត្តិនិងស្ថាប័នពាក់ព័ន្ធយកទៅអនុវត្តបានដោយងាយស្រួលនិងមានប្រសិទ្ធភាពការងារដូចមានចែងក្នុងសេចក្តីព្រៀងច្បាប់នេះមាត្រា56នៃសេចក្តីព្រៀងច្បាប់នេះក៏បានចែងថាច្បាប់នេះត្រូវយកទៅអនុវត្តចាប់ពីនីតិកាលទី6នៃរដ្ឋសភាតទៅរីឯមាត្រា52នៃសេចក្តីព្រៀងច្បាប់នេះដែរបានចែងថាច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីដែលត្រូវបានប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខ02នស94ចុះថ្ងៃទី20ខែកក្កដាឆ្នាំ1994ច្បាប់ស្តីពីវិសោធនកម្មមាត្រា28នៃច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីដែលត្រូវបានប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខនស06613012ចុះថ្ងៃទី20ខែមិថុនាឆ្នាំ2013និងច្បាប់ស្តីពីការបង្កើតទីស្តីការគណៈរដ្ឋមន្ត្រីដែលត្រូវបានប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខនស06-0196-09ចុះថ្ងៃទី24ខែមករាឆ្នាំ1996ត្រូវទុកជានិរិកោនិងត្រូវជំនួសដោយច្បាប់ថ្មីនេះសេចក្តីព្រៀងច្បាប់នេះតាក់តែងឡើងស្របតាមមាត្រា91ថ្មីក្នុងចំពុកទី7មាត្រា127ថ្មីមាត្រា108ចាស់មាត្រា118ថ្មី1ក្នុងចំពុកទី10រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាមានចំណងទាក់ទងខាងប្រយុទ្ធមានភាពរលូនបតិកលាគ្នានិងមិនមានប្រតិកម្មគ្នាឡើយបីតូចសេចក្តីសន្និដ្ឋានក្រោយបានពិនិត្យនិងសិក្សាលើសេចក្តីថ្លែងហេតុខ្លឹមសាររួមខ្លឹមសារទូទៅការផ្ដល់យោបល់និងអនុសាសន៍អ្នកចូលរួមនៅការឆ្លើយបំភ្លឺពីតំណាងរាជរដ្ឋាភិបាលគណៈកម្មការនីតិកម្មនិងយុត្តិធម៌យល់ថាសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីមានគុណប្រយោជន៍ដល់អង្គការនីតិប្រតិបត្តិនិងស្ថាប័នពាក់ព័ន្ធមានមូលដ្ឋានគ្រប់គ្រាន់យកតាមអនុវត្តតាមទូនីតិភារកិច្ចសមត្ថកិច្ចរបស់ខ្លួនបាននិងលើកកម្ពស់ការទទួលខុសត្រូវក្នុងការធានាអនុវត្តច្បាប់ធានាការពារនីតិសាគុណភាពធានាសន្តិភាពនិងសន្តិសុខសាធារណៈជាពិសេសការធានាឯករាជ្យអធិបតេយ្យនិងបរិយាកាសទឹកដីនៃប្រជាណាចក្រកម្ពុជាព្រមទាំងធានាបាននូវសុខសន្តិភាពស្ថិរភាពនឹងការអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យនិងរួមចំណែកកសាងបានគ្រឹះរឹងមាំក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីភូពៈនិងនិរន្តរក្នុងសង្គមកម្ពុជាគណៈកម្មការនីតិកម្មយុតិធម៌បានអនុម័តយល់ព្រមឥតកែប្រែលើសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីមាន5សំឡេងនៃចំនួនសមាជិកគណៈកម្មការទាំងមូលនឹងសម្រេចអបញ្ជូនសេចក្តីព្រៀងច្បាប់នេះជូនគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធិដាក់ចូលក្នុងរបៀបរិយជុំពេញអង្គប្រសិទ្ធិស្របតាមប្រកាស33ចំពោះទី6នៃបទបញ្ជាទីក្នុងប្រសិទ្ធិអាស្រ័យដោយបានជំរាបជូននឹងទូលថ្វាយខាងលើសូមសម្ដេចវិបុលសេនាភក្តីប្រធានប្រសិទ្ធិឯកឧត្តម
អនុប្រធានទី2ព្រឹទ្ធសភាសម្ដេចព្រះរាជបុត្រីព្រះនុចលោកជំទាវអាយដមសមាជិកាសមាជិកព្រឹទ្ធសភាសុំមេត្តាពិនិត្យពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីដោយយល់ព្រមឥតកែប្រែនិងចាត់ទុកជាការប្រញាប់តាមការគូសូមអរគុណនិងអរព្រគុណជុំប្រការ58ចំពោះទី9នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាខ្ញុំសូមដាក់ជូនអង្គប្រជុំពិនិត្យនិងពិភាក្សាលើសេចក្តីសន្និដ្ឋានរួមរបស់គណៈកម្មការដោយសមាជិកអង្គប្រជុំមិនមានដាក់ពាក្យដើម្បីសុំមានយោបល់ទេដូច្នេះខ្ញុំសូមដាក់ជូនអង្គប្រជុំដើម្បីអនុម័តលើខ្លឹមសារទីមូលនៃសេចក្តីព្រៀងច្បាប់បើយល់ព្រមដែលឥតកែប្រែសូមហៅចាត់ទុកជាការប្រញាប់សូមមេត្តាលើកដៃសូមគោរពសម្តេចប្រធានព្រឹទ្ធសភាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមអនុប្រធានទី2ព្រឹទ្ធសភាជាទីគោរពសម្លេងអនុម័តច្បាប់ស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីនេះមានចំនួន59សម្លេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលសូមសម្តេចប្រធានមេត្តាជ្រាបសូមជឿនឯកឧត្តមតំណាងរាជរដ្ឋាភិបាលមានយោបល់ខ្ញុំសូមគោរពសម្តេចវិបុលសេនាភក្តីសៅឈុំប្រធានព្រឹទ្ធសភាសូមគោរពអាយដមទៀមងោនអនុប្រធានទី2ព្រឹទ្ធសភាសូមគោរពសម្តេចអាយដមលោកជំទាវសមាជិកសមាជិកានៃព្រឹទ្ធសភាជាទីគោរពខ្ញុំបាទសូមថ្លែងអរគុណដល់សម្តេចប្រធានអាយដមលោកប្រធានទី2ព្រមទាំងសម្តេចអាយដមលោកជំទាវសមាជិកសមាជិកានៃព្រឹទ្ធសភាដែលបានអយុបលស្របតាមសេចក្តីសម្រាប់តាមច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីអំបញ្ញមិញនេះពីសូមគោរពជូនពរសម្តេចប្រធានអៃដមលោកធានទី2ព្រមទាំងសម្តេចអៃដមលោកជំទាវសុខភាពល្អនិងជ័យជំនះសូមអរគុណសូមអរគុណសូមជឿនតំណាងរាជរដ្ឋាភិបាលដែលជឿនមកការពារសេចក្តីព្រៀងច្បាប់ក្នុងរបៀបវិរៈទី1សម្រាប់ហើយអង្គប្រជុំបន្តពិភាក្សារបៀបវិរៈទី2ទៀតอ
សូមជម្រាបជូនអង្គប្រជុំរបៀបវិរៈទី2ពិនិត្យនឹងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិសមាជិករាជរដ្ឋាភិបាលមកចូលបំភ្លឺសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិនេះរួមមាន1អាយដាមព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងអមដោយមន្ត្រីជំនាញរួមមានអាយដាមប៊ុនហ៊ុនរដ្ឋលេខាធិការក្រសួងមហាផ្ទៃអាយដាមឡំជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃអាយដាមឧត្តមសេនីយ៍សន្តិបណ្ឌិតម៉ៅចន្ទរាអគ្គនាយកនៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មអាយដាមឧត្តមចន្ទវាអគ្គនាយករងនៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រសួងមហាផ្ទៃសូមអាយដាមសុកអេសានប្រធានគណៈកម្មការមហាផ្ទៃការពីជាតំណាក់តំណងរដ្ឋសភាប្រតិភិអធិការកិច្ចនិងមុខងារសាធារណៈរាយការណ៍ជូនអង្គប្រជុំសូមគោរពសម្តេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាយដាមអនុប្រធានទី2ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំសម្តេចរាជបុត្រីព្រះអនុជជាទីគោរពសូមគោរពអាយដាមលោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដ៏ឧត្តមឧត្តមសូមគោរពអាយដាមតំណាងរាជរដ្ឋាភិបាលនិងសហការីជាទីគោរពសូមគោរពអាយដាមលោកជំទាវលោកស្រីជាជាកិត្តិយសដែលមានវត្តមាននៅទីនេះតាមនាមគណៈកម្មការមហាផ្ទៃការពារជាតិតំណាក់តំណងរដ្ឋសភាព្រឹទ្ធសភាអធិការកិច្ចនិងមុខងារសាធារណៈនៃព្រឹទ្ធសភាទូលបង្គំខ្ញុំបាទសូមអនុញ្ញាតនាំយកនៅយោបល់ស្ដីពីការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់ស្ដីពីសញ្ជាតិមកទូលថ្វាយនិងជម្រាបជូនដូចតទៅនេះគណៈកម្មការមហាផ្ទៃការពារជាតិតំណាក់តំណងរដ្ឋាភិបាលព្រឹទ្ធសភាអធិការកិច្ចនិងមុខងារសាធារណៈនៃព្រឹទ្ធសភាបានទទួលសេចក្តីព្រៀងច្បាប់ស្ដីពីសញ្ជាតិពីគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាតាមលិខិតលេខ070060618ពស.ណូវចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ក្រោយពីបានទទួលសេចក្តីព្រៀងច្បាប់នេះគណៈកម្មការទី4នៃព្រឹទ្ធសភាបានសូមយោបល់ពីគ្រប់សមាជិកសមាជិកាព្រឹទ្ធសភាតាមលិខិតលេខ010618-4ចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ស្របតាមប្រការ32ជំពូកទី6នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាគណៈកម្មការបានទទួលយោបល់ឆ្លើយតបពីសមាជិកសមាជិកាព្រឹទ្ធសភាវិញ
មានយោបល់យល់ព្រមដោយឥតកែប្រែចំនួន61រូបនិងមិនបានឆ្លើយតបចំនួន1រូបនៅរសៀលថ្ងៃទី5ខែមិថុនាឆ្នាំ2018គណៈកម្មការទី4នៃព្រឹទ្ធសភាបានបើកកិច្ចប្រជុំផ្ទៃក្នុងដើម្បីពិនិត្យសិក្សាដោយផ្ដោតលើខ្លឹមសារទាំងមូលនៃសេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិនិងនៅរសៀលថ្ងៃទី6ខែមិថុនាឆ្នាំ2018គណៈកម្មការបានបើកកិច្ចប្រជុំម្ដងទៀតដោយមានការអញ្ជើញចូលរួមពីតំណាងគណៈកម្មការនានានៃព្រឹទ្ធសភាផ្នែកដឹកនាំអគ្គលេខាធិការអគ្គនាយកដ្ឋានព្រមទាំងមានការអញ្ជើញចូលរួមពីឯកឧត្តមនិងសហការីជាតំណាងរាជរដ្ឋាភិបាលកម្ពុជាកិច្ចប្រជុំខាងលើទទួលបានលទ្ធផលដូចខាងក្រោម1អំពីទម្រង់ច្បាប់សេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិតាក់តែងឡើងជាលិលាអសរមានចំណងជើងនៃច្បាប់ចែកជាចម្ពោះមេត្រាសេចក្តីថ្លែងហេតុបញ្ជាក់អំពីហេតុផលនិងគោលបំណងនៃការធ្វើច្បាប់សេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិនេះត្រូវបានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាអនុម័តយល់ព្រមនាសម័យប្រជុំលើកទី10នីតិកាលទី5ចំនួន112សំឡេងលើ112សំឡេងនៅថ្ងៃទី31ខែឧសភាឆ្នាំ2018ហើយបានបញ្ជូនមកព្រឹទ្ធសភាដើម្បីពិនិត្យនិងផ្ដល់យោបល់តាមលិខិតលេខ196សរោរសចុះថ្ងៃទី31ខែឧសភាឆ្នាំ2018ស្របតាមមាត្រា113ថ្មីជំពូកទី8ថ្មីនៃរដ្ឋធម្មនុញ្ញព្រះរាជាណាចក្រកម្ពុជា2អំពីខ្លឹមសារនៃសេចក្តីព្រាងច្បាប់កខ្លឹមសាររួមសេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិមានគោលបំណងធានាការអនុវត្តដែនយុទ្ធាធិការរបស់ព្រះរាជាណាចក្រកម្ពុជាទៅលើរូបវ័ន្តបុគ្គលដើម្បីកំណត់នូវសិទ្ធិទទួលបាននិងសិទ្ធិលះបង់សញ្ជាតិខ្មែរចំពោះជនដែលរស់នៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឬនៅបរទេសនិងដែលបានបំពេញតាមលក្ខខណ្ឌនៃច្បាប់នេះក្រសួងមហាផ្ទៃមានសមត្ថកិច្ចដឹកនាំអនុវត្តច្បាប់ស្តីពីសញ្ជាតិខខ្លឹមសារទូទៅសេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិនេះមាន10ចំពុកចែកចេញជា38មាត្រាដែលមានមាត្រាដូចខាងក្រោមចំពូកទី1ចែងអំពីបទបញ្ញត្តិទូទៅមាន2មាន4មាត្រា2មាត្រា1ដល់មាត្រា4ចំពូកទី2ចែងពីស្ថាប័នមានសមត្ថកិច្ចមាន1មាត្រាមាត្រា5ចំពូកទី3ចែងពីគោលការណ៍ទូទៅមាន3មាត្រា2មាត្រា6ដល់មាត្រា8ចំពុកទី4ចែងពីសញ្ជាតិខ្មែរពីកំណើតនិងសញ្ជាតិខ្មែរពីការស្មុំកូនពេញលិញមាន2មាត្រា2មាត្រា9ដល់មាត្រា10ចំពុកទី5ចែងពីសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍មាន7មាត្រា2មាត្រា11ដល់មាត្រា17ចំពុកទី6ចែងពីសញ្ជាតិទុព្វនីយកម្មមាន10មាត្រា2មាត្រា18ដល់មាត្រា27ចំពុកទី7ចែងពីការបាត់សញ្ជាតិខ្មែរមាន2មាត្រា2មាត្រា28ដល់មាត្រា29ចំពូកទី8ចែងពីទោសបញ្ញត្តិមាន6មាត្រា2មាត្រា30ដល់មាត្រា35ចំពូកទី9ចែងពីអន្តរបញ្ញត្តិមាន1មាត្រាមាត្រា36ចំពូកទី10ចែងពីអវសានបញ្ញត្តិ
មាន2មាត្រា2មាត្រា37ដល់មាត្រា38ខ្លឹមសារក្នុងចម្ពោះនិងមាត្រានីមួយៗនៃសេចក្តីព្រៀងច្បាប់នេះគឺស្របទៅនឹងរដ្ឋធម្មនុញ្ញនិងស្របតាមការវិវត្តផ្នែកនយោបាយសេដ្ឋកិច្ចសង្គមនិងសន្តិសុខជាតិសេចក្តីព្រៀងច្បាប់នេះជាឧបករណ៍គតិយុត្តដ៏មានសារៈសំខាន់ក្នុងការកំណត់អំពីការទទួលបានសញ្ជាតិខ្មែរពីកំណើតការទទួលបានសញ្ជាតិខ្មែរដោយការស្មុំកូនពេញលិញការទទួលបានសញ្ជាតិខ្មែរដោយអាពាហ៍ពិពាហ៍ការទទួលបានសញ្ជាតិខ្មែរដោយសញ្ជាតិតូបនីយកម្មការបាត់បង់សញ្ជាតិនិងការផ្ដន់ទាទោសចំពោះជនណាដែលផលិតកាន់កាប់និងប្រើប្រាស់ដោយក្លែងបន្លំអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬលិខិតឆ្លងដែននៃព្រះរាជាណាចក្រកម្ពុជាសេចក្តីព្រៀងច្បាប់នេះតម្រូវឲ្យរាជរដ្ឋាភិបាលពិសេសក្រសួងមហាផ្ទៃដែលជាស្ថាប័នមានសមត្ថកិច្ចតាក់តែងលិខិតបទដ្ឋានគតិយុត្តបំពេញបន្ថែមមួយចំនួនទៀតដូចបានចង្អុលក្នុងមាត្រា15មាត្រា16មាត្រា21មាត្រា24មាត្រា26មាត្រា27និងមាត្រា29នៃសេចក្តីព្រៀងច្បាប់នេះឲ្យហើយជាស្រេចទៅការអនុវត្តអាចប្រព្រឹត្តទៅដោយរលូននិងមានប្រសិទ្ធភាព3សេចក្តីសន្និដ្ឋានក្រោយពីបានពិនិត្យពិភាក្សាយ៉ាងល្អិតល្អន់លើទម្រង់ច្បាប់ខ្លឹមសាររួមនិងខ្លឹមសារទូទៅនៃសេចក្តីព្រៀងច្បាប់ការផ្ដល់យោបល់និងអនុសាសន៍ពីសមាជិកសមាជិកាព្រឹទ្ធសភានិងការឆ្លើយបំភ្លឺពីតំណាងរាជរដ្ឋាភិបាលគណៈកម្មការមហាផ្ទៃការពារជាតិទំនាក់ទំនងរដ្ឋភិបាលព្រឹទ្ធសភាអធិការកិច្ចនិងមុខងារសាធារណៈយល់ឃើញថាសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិរៀបចំឡើងស្របតាមទម្រង់និងគតិច្បាប់សេចក្តីព្រៀងច្បាប់នេះជាក្របខណ្ឌច្បាប់ដ៏មានសារៈសំខាន់ដែលមានលក្ខណៈសមស្របតាមស្ថានភាពបច្ចុប្បន្ននៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅក្នុងគោលដៅគ្រប់គ្រងកិច្ចការសង្គមឲ្យកាន់តែមានប្រសិទ្ធភាពធានានូវសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋប្រកបដោយភាពសមរម្យថ្លៃថ្នូរការពារសន្តិភាពនិងការពារផលប្រយោជន៍នៃប្រជាណាចក្រកម្ពុជាគណៈកម្មការបានអនុម័តយល់ព្រមចំនួន5សំឡេងនៃចំនួនសមាជិកគណៈកម្មការទាំងមូលដោយសម្រេចយល់ព្រមឥតកែប្រែនឹងបញ្ជូនសេចក្តីព្រៀងច្បាប់នេះជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាដើម្បីពិនិត្យនិងសម្រេចដាក់បញ្ចូលទៅក្នុងរបៀបវារៈសម័យប្រជុំពេញអង្គព្រឹទ្ធសភាស្របតាមប្រការ33ជំពូកទី6នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាសេចក្តីដូចបានទូលថ្វាយនិងជម្រាបជូនខាងលើនេះខ្ញុំបាទសូមសម្ដេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភាឯកឧត្តមអនុប្រធានទី2ព្រឹទ្ធសភាសម្ដេចឯកឧត្តមលោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភាមេត្តាព្រះនិងមេត្តាពិនិត្យនិងអយុបលយល់ព្រមដោយឥតកែប្រែលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយចាត់ទុកជាការបញ្ញត្តិតាមការគួរដោះគង្គោះសូមអរគុណនិងអរគុណយោងប្រការ58ចំពោះទី9បទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាខ្ញុំសូមដាក់ជូនអង្គប្រជុំពិនិត្យនិងពិភាក្សាលើសេចក្តីសន្និដ្ឋានរួមរបស់គណៈកម្មការ
សូមអញ្ជើញឯកឧត្តមឈិតកំញៀនខ្ញុំបាទសូមគ្រប់សម្ដេចប្រធានសូមគ្រប់ឯកឧត្តមអនុប្រធានទី2សូមស្វាគមន៍ព្រះរាជបុត្រីព្រះអនុជសូមគ្រប់ឯកឧត្តមលោកជំទាវទាំងអស់ជាសមាជិកឧត្តមនៃព្រះសភាហើយពិសេសទៀតសូមគ្រប់ឯកឧត្តមព្រំសិក្ខាដែលជាតំណាងនៃរដ្ឋាភិបាលបានជួយមកការពារច្បាប់នៅព្រឹកនេះច្បាប់នេះមានសារៈសំខាន់ណាស់ហើយខ្ញុំបាទមានសេចក្តីរីករាយណាស់ក្នុងការបានទទួលច្បាប់នេះដើម្បីយើងយកមកពិភាក្សាព្រោះច្បាប់នេះមានសារៈសំខាន់ណាស់សម្រាប់ក្រុមរងការនៃប្រទេសជាតិយើងពីមុនមកច្បាប់នេះចេញមកជាធរមានយើងមានការលំបាកក្នុងការគិតពិចារណាអំពីណានាតាអាចមានអាចជាសញ្ជាតិកម្ពុជាបានណានាមិនអាចបានមានការលំបាកប៉ុន្តែច្បាប់នេះចេញមកខ្ញុំបាទបានពិនិត្យមើលទាំងអស់ទៅឃើញថាច្បាប់នេះទូលំទូលាយណាស់ហើយសមស្របនឹងច្បាប់អន្តរជាតិដែលយើងបានបង្កើតឡើងនេះបាទសូមនៅក្នុងនេះខ្ញុំបាទមានតែអនុសាសន៍ខ្លះហើយសំណួរខ្លះចំពោះឯកឧត្តមខាងតំណាងរដ្ឋាភិបាលក្នុងការច្បាប់នេះនៅមាត្រាទី2បាននិយាយតែសូមអានបន្តិចសម្ដេចធានសម្បត្តិអនុញ្ញាតខ្ញុំបានអានបន្តិចមាត្រាទី2ការទទួលបានសញ្ជាតិខ្មែរដោយការស្មុំកូនពេញលិញបាទនៅក្នុងមាត្រានេះយើងឃើញហើយថាបើអ្នកជនបរទេសសុំកូនខ្មែរទៅចិញ្ចឹមកូនខ្មែរត្រូវអាយុក្រោម8ឆ្នាំហើយជនបរទេសនោះត្រូវមានអាយុយ៉ាងច្រើនបំផុត45ឆ្នាំបាទអញ្ចឹងថាបើអ្នកណាចាស់ពេកសុំកូនទៅគាត់មិនមានសិទ្ធិចិញ្ចឹមដែរក៏តែនៅក្នុងករណីមេត្តាទី2នេះយើងនិយាយថាយើងអាចខ្មែរយើងអាចសុំកូនបរទេសមកចិញ្ចឹមបានបាទហើយនៅក្នុងនេះសូមឯកឧត្តមរដ្ឋលេខាធិការមានតាបញ្ជាក់បន្តិចថាលក្ខខណ្ឌយ៉ាងណាខ្លះដែលជារាជខ្មែរនឹងអាចសុំកូនអ្នកបរទេសមកចិញ្ចឹមបានតើមានលក្ខខណ្ឌដូចគ្នានឹងយើងដែលកូនខ្មែរយើងអនុញ្ញាតឲ្យទៅជនបរទេសចិញ្ចឹមនឹងគឺក្រោមអាយុ8ឆ្នាំហើយនឹងអ្នកដែលសុំចិញ្ចឹមនឹងត្រូវមានអាយុតិចជាង45ឆ្នាំប៉ុន្តែលក្ខណៈផ្ទុយទៅវិញគឺថាបើខ្មែរសុំកូនបរទេសមកចិញ្ចឹមនឹងតើមានលក្ខណៈយ៉ាងណាបាទសម្បត្តិសូមអរគុណបាទនៅមាត្រាទី9មាត្រាទី9ក្នុងច្បាប់នេះយើងនិយាយថានៅវគ្គកាន់ទី2និយាយថាកូនដែលកើតពីឪពុកនិងម្ដាយជាជនបរទេសដែលកើតនឹងរស់នៅស្របច្បាប់ក្នុងពាណិជ្ជកម្មពាណិជ្ជនកម្ពុជាទៅបានជញ្ជួញជាតិខ្មែរបាទនេះណាថ្ងៃនេះគឺសំរុំណាស់ពីព្រោះថាកូនដែលកើតនៅនឹងស្រុកខ្មែរហ្នឹងគឺជាជនជាតិខ្មែរហើយខ្ញុំបាទសូមជម្រាបថានៅច្បាប់អូស្ត្រាលីក៏ដូចគ្នានឹងដែរគឺថាបើជនណាកើតនៅលើអាកាសនៅក្នុងសមុទ្រនៅលើផ្ទៃដីនៃប្រទេសអូស្ត្រាលីកូននឹងជាអូតូម៉ាទិកគេមកគឺថាជាមានសញ្ជាតិជាអូស្ត្រាលីហ្នឹងហើយតើបើយើងធ្វើដំណើរតាមយន្តហោះយន្តហោះនឹងហោះកាត់ដល់អាកាសនៃប្រទេសអូស្ត្រាលីហើយហើយសម្រាប់ឥឡូវស្ត្រីហ្នឹងបានកើតកូននៅក្នុងយន្តហោះហ្នឹងឧទាហរណ៍ថាកូន7ខែឬប្រហែលខែហ្នឹងប៉ុន្តែកើតនៅក្នុងយន្តហោះហ្នឹងកូននឹងចុះមកដល់ក្រុមនេះគឺសញ្ជាតិអូស្ត្រាលីហ្នឹងហើយហើយអ្នកដែលធ្វើដំណើរទេសចរតាម cruise ហើយ cruise តាមសមុទ្រដែលកំសាន្តហ្នឹង
បើគ្រូសនឹងវាកាត់នៅក្នុងទឹកដីនៃប្រទេសអូស្ត្រាលីនៅក្នុងទឹកនៃប្រទេសអូស្ត្រាលីនឹងកូននឹងកើតមកជាសញ្ជាតិអូស្ត្រាលីហើយហើយយើងច្បាប់យើងនេះណានៅក្នុងនេះគឺបាននិយាយថាគឺថាបើឪពុកម្ដាយជនបរទេសដែលកើតរស់នៅស្របតាមប្រទេសកម្ពុជាកូនកើតមកនេះគឺជាកូនជាជាកម្ពុជាហើយខ្ញុំបាទយល់ឃើញថាអក្រៃនេះសមស្របណានឹងច្បាប់អន្តរជាតិទាំងនេះបាទចំពោះមាត្រាទី11បាននិយាយថាសម្បត្តិសមសម្រាប់ប្រធានមាត្រាអនុញ្ញាតអានបន្តិចស្ត្រីឬបុរសបរទេសដែលយកប្តីឬប្រពន្ធពលរដ្ឋខ្មែរដោយរៀបអាពាហ៍ពិពាហ៍អាចទាមទារសញ្ជាតិខ្មែរបានលុះត្រាតែបុរសឬស្ត្រីនោះបានរស់នៅជាមួយគ្នាអស់រយៈពេល3ឆ្នាំក្រោយពីអាពាហ៍ពិពាហ៍នឹងបានស្នាក់នៅយ៉ាងហោចណាស់12ខែពេញលេញនៅក្នុងប្រទេសកម្ពុជាបាទថ្ងៃនេះក៏សំស្របដែរហើយខ្ញុំបាទសូមប្រៀបធៀបទៅនឹងអូស្ត្រាលីអូស្ត្រាលីគឺថាមុននឹងយើងបានសញ្ជាតិនឹងគឺថាត្រូវរស់នៅនៅប្រទេសអូស្ត្រាលី4ឆ្នាំហើយត្រូវ4ឆ្នាំនឹងហើយបានយើងអាចសូមសញ្ជាតិនឹងបានបាទប៉ុន្តែនៅក្នុងប្រទេសខ្លះដូចជាអាមេរិកជាដើមគេថាត្រូវតែអ្នកខ្មែរត្រូវតែអ្នកនឹងចេះភាសាអង់គ្លេសនឹងច្បាស់លាស់ចេះស្អីនឹងបានគេឲ្យចូលសញ្ជាតិយើងបានបាទនេះប៉ុន្តែក្នុងនេះយើងមិនអាចយើងមិនបាននិយាយថាត្រូវចេះភាសាខ្មែរចេះភាសាអីទេគាត់ថាអប្រៃប្រពន្ធនឹងអាចមានសិទ្ធិនៅបានគឺណាក្រោយយើងបានរស់នៅជាមួយគ្នា3ឆ្នាំបាទខ្ញុំបាទយល់ថាទីខ្លាញ់នេះត្រឹមតែប៉ុន្តែមានបំណងមួយអនុសាសន៍មួយចង់ជម្រាបឲ្យឥដំរដ្ឋលេខាធិការមេតាជ្រាបថានៅក្នុងប្រទេសកម្ពុជាយើងអ្នកដែលចង់បានសញ្ជាតិខ្មែរនេះគឺច្រើនដោយសារអីដោយសារច្បាប់របស់យើងអំពីរឿងដីធ្លីការទិញដីគឺថាអ្នកដែលបរទេសមិនអាចទិញដីនៅប្រទេសកម្ពុជាយើងបានទេប៉ុន្តែអ្នកណាមានសញ្ជាតិខ្មែរអាចទិញបានអញ្ចឹងហើយជនបរទេសភាគច្រើនចង់បានសញ្ជាតិខ្មែរដើម្បីយកឈ្មោះខ្លួនទៅទិញដីទេតាមឯងជាទ្រព្យសម្បត្តិរបស់ខ្លួនទៅបាទប៉ុន្តែក្នុងករណីនេះខ្ញុំបាទមានបារម្ភថាតើជនបរទេសនេះចង់មករៀបអាពាហ៍ពិពាហ៍ជាមួយខ្មែរទិសដៅរបស់គាត់មិនមែនចង់បានប្រពន្ធខ្មែរឬប្តីខ្មែរឲ្យរស់រួមទេគឺធ្វើម៉េចដើម្បីឲ្យបានសញ្ជាតិខ្មែរហើយគាត់ទៅទិញដីទាំងអីទៅគាត់បោះបង់ប្តីឬប្រពន្ធនឹងចោលបាទនឹងឲ្យសុំឲ្យដំរដ្ឋមន្ត្រីមេតាស្អីដំរដ្ឋឯកាធិការមេតាជួយសើផ្ដល់យោបល់ផងថាតើយើងធ្វើយ៉ាងម៉េចដើម្បីការពារកុំឲ្យជនបរទេសដែលយកចំណេញនៅលើប្រជារាស្ត្រខ្មែរយើងជាប្តីប្រពន្ធនឹងគឺការមកការប្រពន្ធនឹងថាការធ្វើទៅនេះទៅបាទប៉ុន្តែដល់បានសញ្ជាតិហើយគាត់លែងលះចោលគាត់ទៅធ្វើការឲ្យចិត្តចិត្តរបស់គាត់ពីព្រោះគាត់មានសញ្ជាតិជាខ្មែរហើយបាទនឹងតែបាទមានតែយោបល់ប្រពន្ធនេះសូមបាទសូមគ្រប់ថាស្នាក់ប្រធានសម្បត្តិសូមអរគុណសូមជើញឯកឧត្តមតំណាងរាជរដ្ឋាភិបាលបំភ្លឺបាទខ្ញុំបាទសូមគោរពសម្ដេចពិបុលសេនាភក្តីប្រធានប្រសិទ្ធិសូមគោរពឯកឧត្តមលោកជំទាវសមាជិកសមាជិកាប្រសិទ្ធិដល់ឧត្តមខ្ញុំបាទសូមអនុញ្ញាតរៀបការជូនសម្ដេចធានក៏ដូចជាឯកឧត្តមជាសមាជិកសមាជិកានៃប្រសិទ្ធិពិសេសឆ្លើយតបទៅនឹងចំណុចដែលជាការលើកឡើងក៏ដូចជាសំណួររបស់ឯកឧត្តមឈិតកំជាតសមាជិកសភាដែលបានលើកឡើងតាក់ទងដល់មាត្រាទី2បាទមាត្រាទី9
មាត្រាទី11និងទី12ខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនថាមាត្រាទី2ដែលបានលើកឡើងចំណុចដែលថាអាចទទួលសញ្ជាតិខ្មែរពីកំណើតបានដែរគឺថាតាមរយៈការស្មុំកូនពេញលេញមាត្រានេះគឺសូមជម្រាបជូនសម្ដេចក៏ដូចជាព្រឹទ្ធសភាទាំងមូលមេត្តាជ្រាបថាគឺយើងអនុវត្តចំពោះតែឪពុកម្ដាយខ្មែរដែលសុំកូនបរទេសមកចិញ្ចឹមហើយហៅស្មុំកូនពេញលេញនេះគឺថាមានន័យថាដាច់ចំណងគតិយុត្តពីសញ្ជាតិដើមរបស់ខ្លួនបានថាឲ្យចប់សញ្ជាតិដើមរបស់ខ្លួនគឺជាកូនហើយនេះគឺអនុលោមទៅតាមក្រមរដ្ឋប្រវេណីរបស់យើងដែលកំពុងតែអនុវត្តជាធម្មមានគឺបានបញ្ជាក់ច្បាស់អ្វីដែលឯកឧត្តមជិតគម្រិតលោកលើកលោកព្រួយបារម្ភអំពីជួនជាតិបរទេសដែលសុំកូនខ្មែរទៅចិញ្ចឹមមនុស្សមានច្បាប់មួយទៀតបាទសម្រាប់ការពារបាទគេហៅច្បាប់ស្ដីពីការសុំស្មុំកូនអន្តរប្រទេសអញ្ចឹងចំណុចនេះគឺមិនមែនតកតងនឹងជួនបរទេសសុំកូនខ្មែរទៅចិញ្ចឹមទេបាទនេះគឺអនុវត្តចំពោះដែលឪពុកម្ដាយខ្មែរអាយុ25ឆ្នាំឡើងហើយកូននេះត្រូវមានអាយុក្រោម8ឆ្នាំហើយតើពាក្យថាស្មុំកូនពេញលេញគឺជាការផ្ដាច់ចំណងគតិយុត្តរវាងឪពុកម្ដាយមុនគឺថាមកជាកូនខ្មែរតែម្ដងនេះគឺច្បាប់នេះបានបញ្ជាក់ច្បាស់សូមរៀបការជូនចំពោះមាត្រាទី2នៃសំទុះមាត្រាទី9ចំណុចទី2ដែលឯកឧត្តមបានលើកឡើងបញ្ហានេះសូមអរគុណបាទការលើកឡើងនេះការឆ្លងនៅក្នុងគណៈកម្មការរបស់សភាក៏ដូចជាការជែកគ្នានៅគណៈរដ្ឋមន្ត្រីសម័យប្រជុំពេញអង្គមុនដាក់សេចក្តីទៀងបាក់នេះឡើងមកដល់ទីនេះគឺមានការជជែកគ្នាហើយជាធម្មតាយើងដឹងហើយថាតាមបទឋានសកលឬដែលគេធ្លាប់អនុវត្តដោយឯកឧត្តមចិត្តគម្រិតលោកបានលើកឡើងហើយគឺថាការគិតអំពីសេចក្តីគេគិតទៅតាមចំណងឈាមហើយនឹងចំណងដែនដីដីបាទដីប៉ុន្តែសម្រាប់ច្បាប់យើងគឺយើងអនុយើងដែលសេចក្តីព្រៀងច្បាប់យើងដែលអនុវត្តតាំងពីឆ្នាំ1996ហើយឥឡូវកែឡើងវិញទៅជាសេចក្តីព្រៀងថ្មីនេះគឺมันមានលក្ខណៈដូចទាំងស្រុងនឹងការអនុវត្តតាមរបៀបដែលហៅថានិយមរបស់ប្រទេសមួយមួយដែលឡាយទេគេស្រួលជាងយើងធូរជាងយើងបាទឧទាហរណ៍នៅក្នុងការប្រជុំគណៈរដ្ឋមន្ត្រីដែលឯកឧត្តមចិត្តនិយមលើកឡើងមកអញ្ចឹងគឺថានៅស្រុកខ្លះគ្រាន់តែកូនជ័យនឹងទោះបីជួនជាណាដោយកើតនៅលើយន្តហោះរបស់ក្រមហ៊ុនអាកាសចររបស់ប្រទេសនោះគេឲ្យសញ្ជាតិឬមួយបាទព្រឹងកាលចៃដន្យទៅចូលទៅក្នុងស្ថានទូតរបស់ប្រទេសមួយរបស់ខ្លួនហើយឆ្លងទលេអីហ្នឹងគេឲ្យជាប៉ុន្តែយើងអត់ទេមែនអញ្ចឹងទេគឺថាយើងមានលក្ខខណ្ឌមួយច្បាស់លាស់បាទដោយសារស្ថានភាពជាក់ស្ដែងរបស់យើងភូមិសាស្ត្រនយោបាយរបស់យើងទៀតហើយកន្លែងនេះហើយដែលងាយនឹងត្រូវមជ្ឈដ្ឋានដែលមិនគ្រប់គ្រងឬមជ្ឈដ្ឋានដែលប្រឆាំងជំទាស់មួយរាជរដ្ឋាភិបាលទីទានថាយើងធ្វើច្បាប់នេះតកហល់ធ្វើច្បាប់នេះធូររលុងនឹងឲ្យជនអន្តោប្រវេសន៍ស្របច្បាប់អាចមករស់នៅអាចចូលស្របច្បាប់បានយ៉ាងលឿនអីមិនមែនទេគឺខុសស្រឡះ
ព្រោះនៅក្នុងមាត្រានេះតាំងពីឆ្នាំ1996ពិតមែនថាចំណុចទី2នេះបាននិយាយច្បាស់ហើយថាគឺកូនដែលកើតពីឪពុកនិងម្ដាយជាជនបរទេសដែលកើតនិងរស់នៅស្របច្បាប់ក្នុងព្រះរាជាណាចក្រកម្ពុជាពាក្យមួយសំខាន់ណាស់លើទីនេះគឺថាទីមួយកើតនៅស្រុកខ្មែរពីឪពុកម្ដាយជាជនបរទេសប៉ុន្តែរស់នៅស្របច្បាប់ពាក្យនេះសំខាន់ណាស់ប្រសិនបើមិនរស់នៅស្របច្បាប់ទោះបីមួយសតវត្សរ៍ក៏ដោយក៏មិនបានទទួលសញ្ជាតិនេះដែរអានឹងគឺច្បាស់ចំណុចនេះហើយចំណុចនេះគ្មានអីកែប្រែទេតាំងពីឆ្នាំ1996មកដូច្នេះចុងក្រោយនេះលើកពាក្យគេថាច្បាប់នេះធ្វើកកតកកហល់ដើម្បីអនុញ្ញាតឲ្យអ្នករស់នៅខុសច្បាប់នៅកម្ពុជាអន្តរវេសខុសច្បាប់នៅកម្ពុជាអាចចូលសញ្ជាតិបានស្រួលគឺថាអត់ស្រួលទេតឹងជាងមុនតឹងជាងមុនហើយយើងមិនត្រឹមតែតឹងសម្រាប់តែស្ថានភាពជាក់ស្ដែងរបស់យើងទេគឺយើងគិតទៅដល់អ្វីដែលអាយដាមជំនាញបានលើកឡើងអញ្ចឹងបាទគឺយើងទាល់តែអញ្ចឹងទាល់តែមកកើតនៅស្រុកខ្មែរហើយកើតពីតំណមានន័យថាឪពុកម្ដាយឧទាហរណ៍ឪពុកម្ដាយជាជនបរទេសគាត់កើតកូនម្ដងគឺកូនគាត់បង្កើតនោះអត់ទាន់បានទទួលទេទាល់តែចៅមានន័យថាកូនម្ដងទៀតពាក្យហ្នឹងគឺមានន័យអញ្ចឹងហើយនេះកាលប្រហែលជាអាយដាមលោកជំទាវជ្រាបហើយកាលបោះឆ្នោតឆ្នាំ93កាលនោះច្បាប់បោះឆ្នោតបោះអ៊ុនតាក់និយាយកាលនោះយើងអត់ទាន់មានច្បាប់ចប់ជាទេប៉ុន្តែអ្នកដែលអាចបោះឆ្នោតបានគឺយកអានេះវាជាស្តង់ដារហើយយើងយកអានឹងមកអនុវត្តប៉ុន្តែមិនមែនមានន័យថាធូររលុងទេបាទមិនធូររលុងទេហើយយើងក៏មិនអាចអនុញ្ញាតដូចនៅស្រុកអូស្ត្រាលីបានទេបាទបើនិយាយថាគាត់មកចូលស្រុកខ្មែរកើតកូនហើយតែទទួលបានសញ្ជាតិយើងអាចជួបតាមលំដាប់សូមអរគុណចំពោះមាត្រាទី11បាទទី11បាទតកតងដល់ការរៀបអាពាហ៍ពិពាហ៍ដូចគ្នាដែរបាទការរៀបអាពាហ៍ពិពាហ៍ខុសពីការបានទទួលសញ្ជាតិពីកំណើតដោយអាយដាមប្រធានគណៈកម្មការទី4អាយដាមសុខភិសានបានជម្រាបជូនហើយគឺថាការចូលសញ្ជាតិមានបានតាម4ទី1ពីកំណើតដូចបានលើកឡើងនៅក្នុងមាត្រាទី2មិញតាមចំណងនៅក្នុងនោះមានស្មុំកូនដែរហើយទី2គឺតាមចំណងអាពាហ៍ពិពាហ៍ទី3គឺសញ្ជាតិតុលាការចំណងអាពាហ៍ពិពាហ៍មានន័យថាពេលណាកាគាត់អាចមានសិទ្ធិទៀងទាត់ប៉ុន្តែមិនមែនជាស្វ័យប្រវត្តិទេបាទសូមជម្រាបថាមិនមែនថាមកកាជាស្វ័យប្រវត្តិត្រូវបានទទួលសញ្ជាតិទេបាទទទួលសញ្ជាតិទេលោកត្រាតែគាត់ចង់ចូលសញ្ជាតិខ្មែរឧទាហរណ៍ថាគាត់មកកាជាមួយប្តីខ្មែរឬកាជាមួយប្រពន្ធខ្មែរគាត់មកចង់ចូលជាតិខ្មែរគាត់ត្រូវដាក់ពាក្យទៀងទាត់សុំទៀងទាត់ហើយការទៀងទាត់ធម្មតាទៀងទាត់មិនមែនសុទ្ធតែបានទេគឺមានលក្ខខណ្ឌដូចនៅក្នុងមាត្រាទី12បានបញ្ជាក់ហើយបាទអ្វីដែលការព្រួយបារម្ភរបស់អាយដាមឈិតគំនិតគឺបានបញ្ជាក់ក្នុងបាទមានប្រអស់ក្នុងនេះគឺថាមានការត្រូវគោរពហើយត្រូវរស់នៅរយៈពេលប្រមាណគឺថាក្នុងនេះគឺប្រអស់ណាស់ហើយបញ្ហាផ្សេងទៀតនឹងមានចែងនៅក្នុងអនុក្រឹត្យដែលយើងធ្វើបន្តទៅទៀតនេះបាទសូមជម្រាបជូនអញ្ចឹងចំណុចមួយទៀតតកតងដល់មាត្រាទី12ដែរអាដាមលើកឡើងពីរឿងព្រួយបារម្ភថាមកការហើយសំខាន់មិនមែនចង់រួមរស់ជាប្តីប្រពន្ធអីហើយដើម្បីចង់បានជាជាតិខ្មែរមានកម្មសិទ្ធិកាន់កាប់ដីធ្លីស្រុកខ្មែរអានេះគឺមិនមែនជាចំណុចដែលត្រូវព្រួយបារម្ភទេបាទព្រោះថាមិនមែន
ការចង់បានសញ្ជាតិនេះតាមរយៈការការទេរឿងដែលត្រូវព្រួយបារម្ភហើយដែលយើងមានប្រកាសជាច្រើនមានមេត្រាចែងច្បាស់នៅក្នុងសញ្ជាតិតុលាការពាក្យដែលសញ្ជាតិតុលាការនេះគឺថាគាត់មិនបាច់មិនមកការមែនប៉ុន្តែគាត់មករស់នៅស្រុកខ្មែរគាត់បង្ហាញថាគាត់ចង់ចូលសញ្ជាតិខ្មែរបាទឧទាហរណ៍រួមទាំងដើម្បីងាយស្រួលក្នុងមុខរបរចំនួនរបស់គាត់ដើម្បីមានសិទ្ធិកម្មកាប់ដីធ្លីអចលនទ្រព្យរបស់គាត់គាត់ចង់សុំចូលសញ្ជាតិយើងអនុញ្ញាតឲ្យចូលតាមរបៀបយើងហៅថាសញ្ជាតិតុលាការប៉ុន្តែមានចំណុចមួយច្បាស់ណាស់ថាសញ្ជាតិតុលាការមិនមែនជាសិទ្ធិមិនមែនជាការទាមទារសិទ្ធិដោយការនេះអីទេគឺជាការប្រកបទានអនុគ្រោះរបស់រដ្ឋាភិបាលសុំមែនប៉ុន្តែរដ្ឋាភិបាលអាចបើមិនគ្រប់លក្ខខណ្ឌអ្នកនឹងមានបំណងទុច្ចរិតក្នុងមុខរបរឬទុច្ចរិតអីមួយគឺយើងមិនឲ្យចូលទេហើយចំណុចនេះឯងគឺបានបញ្ជាក់ច្បាស់ណាស់ថាទោះបីថាបំពេញគ្រប់លក្ខខណ្ឌអញ្ចឹងក៏ដោយប៉ុន្តែក្នុងពេលដែលដំណើរការនៃការសុំចូលជាតិគឺមានការត្រួតពិនិត្យឧទាហរណ៍តាក់ទងដល់វិភាគទានឬចំណុចផ្សេងទៀតដែលជាស្នាដៃពិសេសបាទវិភាគទានអមថានៅក្នុងច្បាប់មួយឆ្នាំ1196វិភាគទានជាទឹកប្រាក់កាលនោះកំណត់នៅក្នុងច្បាប់តែម្ដងគឺ1250លានរៀលប្រហែលជាជាង30ម៉ឺនដុល្លារនៅក្នុងច្បាប់ឥឡូវនេះមិនមានចែកខ្ញុំលើសាធារណមតិម្ដងនេះស្ដាប់លើសាធារណមតិខ្លះលើកឡើងដែលគាត់ភន់ច្រឡំគាត់ថាមិនបានចែកក្នុងច្បាប់អញ្ចឹងមានន័យថាប្រគល់ឲ្យរដ្ឋាភិបាលគឺធូររលុងមិនកំណត់លុយដូចមុនថាអត់ទេពួកក្នុងការជជែកគ្នាសម្ដេចកាឡាហោមដែលលោកជាប្រធានក្រុមការងារលោកបានពិចារណាត្រង់ចំណុចនេះថាបើយើងចែកក្នុងច្បាប់កាលពី22ឆ្នាំមុនដល់1996យើងដាក់1250លានរៀលគឺសមស្របហើយពេលនោះប៉ុន្តែមកដល់ឥឡូវគឺអត់សមស្របទេឥឡូវនេះគោលគំនិតគឺថាប្រហែលជាមិនទៀបជាងជំនាញត្រង់គឺថាមិនទៀបជាង1លានដុល្លារទេប៉ុន្តែមិនចែកក្នុងនេះទេគឺចែកនៅក្នុងអនុក្រឹត្យដើម្បីថ្ងៃក្រោយទៅឧបមាថា10ឆ្នាំឬ20ឆ្នាំទៀតវាលែង1លានដុល្លារនេះវាលែងស្របទៀតហើយអញ្ចឹងបើសិនជាត្រូវកែលុយនេះត្រូវកែច្បាប់ទៀតហើយអានេះជាចំណុចអញ្ចឹងទេអញ្ចឹងអ្នកមតិនិយាយថាការធ្វើច្បាប់ថ្មីសេចក្តីព្រៀងច្បាប់ថ្មីស្ដារសេចក្តីព្រៀងសេចក្តីព្រៀងស្ដារច្បាប់ថ្មីនេះគឺថាធូរលុងជាងមុនគឺថាមិនមែនទេសូម្បីរឿងលុយនេះគឺថាមានកំណត់ច្បាស់មិនទៀបជាង1លានដុល្លារទេបាទអានេះជាចំណុចដែលក្រោយនេះគឺអនុក្រឹត្យបានព្រៀងរួចហើយតើមានការសម្រេចនេះបាទខ្ញុំសូមជម្រាបជូនអញ្ចឹងហើយមានបញ្ហាផ្សេងផ្សេងទៀតដូចគ្នាដែរបាទរឿងតាក់ទងដល់សញ្ជាតិតុលាការហើយនឹងការរៀបអភិបាលកិច្ចនេះឯងគឺបានចែងច្បាស់នៅក្នុងនឹងហើយក្នុងអនុក្រឹត្យនិងបន្ថែមទៀតបាទខ្ញុំសូមអះអាងជូនសម្ដេចប្រធានក៏ដូចជាអង្គប្រធានមូលមេត្តាជ្រាបថាគឺច្បាប់នេះយោបានដូចឯកឧត្តមប្រធានគណៈកម្មការបានលើកឡើងអញ្ចឹងគឺថាជាសេចក្តីស្នើសេចក្តីព្រៀងស្នើច្បាប់គឺឯកទៅលើច្បាប់ឆ្នាំ1996ប៉ុន្តែមានការបន្ថែមបន្ថយកាន់តែតឹងជាងមុនហើយកាន់តែច្បាស់លាស់ជាងមុនក្នុងការអនុវត្តនេះការព្រួយបារម្ភពីមុនមកដល់ឥឡូវគឺថាត្រូវបានកាត់បន្ថយយ៉ាងខ្លាំងបាទ
រៀបរៀងការជួយសម្ដេចមានអីថែមសូមអរគុណបាទសូមដាក់ជូនអង្គប្រជុំអនុម័តលើក្លឹបសាទាំងមូលនៃសេចក្តីព្រះច្បាប់បើយល់ព្រមនឹងអត់កែប្រែនឹងចាត់ទុកជាការប្រញាប់សូមមេត្តាលើកដៃសូមគោរពសម្ដេចប្រធានប្រសិទ្ធិជាទីគោរពដល់ខ្ពង់ពោះសូមគោរពអាយដំអនុប្រធានទី2ជាទីគោរពសម្លេងអនុម័តច្បាប់ស្ដីពីសេចក្តីព្រៀងច្បាប់ស្ដីពីសញ្ជាតិនេះមានចំនួន59សម្លេងនៃចំនួនសមាជិកសមាជិកាប្រសិទ្ធិទាំងមូលសូមសេចក្តីដោយបានគោរពរីការជួននេះសូមសម្ដេចប្រធានមេត្តាជ្រាបដល់ខ្ពង់ខ្ពស់សូមជើញតំណាងរាជរដ្ឋាភិបាលមានយុបល់បាទសាច់មីម្ដងទៀតសូមគោរពសម្ដេចវិបុលសនាភក្តីប្រធានប្រសិទ្ធិអាយដាមមនុស្សប្រធានទី2នៃប្រសិទ្ធិអាយដាមលោកជំទាវដែលជាសមាជិកសមាជិកានៃប្រសិទ្ធិដល់ដងដំក្នុងនាមរាជរដ្ឋាភិបាលនិងសហការីដែលបានមានវត្តមាននៅទីនេះទូមគុំខ្ញុំសូមថ្លែងមកគុណដ៏ជ្រាលជ្រៅចំពោះសម្ដេចនិងអង្គព្រឹទ្ធសភាទាំងមូលដែលបានអនុម័តទាំងស្រុងទៅលើសេចក្តីព្រៀងច្បាប់ស្ដីពីសញ្ជាតិរាជរដ្ឋាភិបាលពិសេសក្រសួងមហាផ្ទៃដែលក្នុងសមត្ថកិច្ចរបស់ខ្លួនសូមរៀបការជូនសម្ដេចប្រធាននិងអង្គព្រឹទ្ធសភាទាំងមូលកំពុងតែដុតដៃដុតជើងដើម្បីធ្វើបញ្ចប់នៅលិខិតបន្ទាត់ឋានក្រមច្បាប់នេះពិសេសគឺអនុក្រឹត្យដូចខ្ញុំបាទបានជំរាបជូនកន្លងទៅនេះដើម្បីឲ្យធានាឲ្យការអនុវត្តច្បាប់នេះជាការប្រញាប់ក្រោយពេលដែលកូនណាលោកឡាយមកលោកថាសូមអរគុណសូមអរគុណសូមបញ្ចប់រៀបរៈទី2ហើយសូមអាយដំតំណាងរាជរដ្ឋាភិបាលអញ្ជើញសម្រាប់អង្គប្រជុំនិងបន្តទៅរៀបរៈទី3ទៀតសូមជម្រាបជូនអង្គប្រជុំជ្រាបតំណាងរាជរដ្ឋាភិបាលដែលអញ្ជើញមកបំភ្លឺសេចក្តីព្រៀងច្បាប់ក្នុងរបៀបរៈទី3នេះរួមមាន1អាយដាមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ2អាយដាមហាសរ៉េតរដ្ឋលេខាធិការក្រសួងកសិកម្មរកការប្រមាញ់និងនេសាទនឹងអោនឹងអមដោយមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញចំនួន3រូបទៀត
សូមអញ្ជើញឯកឧត្តមមងរធីប្រធានគណៈកម្មការផែនការវិនិយោគកសិកម្មធនធានទឹកឧតុនិយមអភិវឌ្ឍន៍ចន្ទមន់និងបរិស្ថានប្រតិភិរីកាជូនអង្គជុំខ្ញុំបាទសូមគោរពសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានប្រតិភិជាទីគោរពដល់ពងពោះសូមគោរពឯកឧត្តមអនុប្រធានទី2សូមគោរពនិងថ្វាយបង្គំសម្តេចព្រះរាជបុត្រីអនុជឯកឧត្តមលោកជំទាវសមាជិកសមាជិកាប្រតិភិសូមគោរពឯកឧត្តមតំណាងរាជរដ្ឋាភិបាលរួមជាមួយសហការីសូមគោរពភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមទាំងអស់តាំងនាមគណៈកម្មការផែនការវិនិយោគកសិកម្មធនធានទឹកអូតូនិយមអភិវឌ្ឍជនបទនិងបរិស្ថានទូបង្គំខ្ញុំបាទសូមអនុញ្ញាតនិងអនុញ្ញាតនាំយកនៅយោបល់ស្នើវិនិច្ឆ័យសិក្សាលើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ីមកជំរាបជូននិងទូថ្វាយអង្គព្រឹទ្ធសភាដូចតទៅគណៈកម្មការចិនត្រៃព្រឹទ្ធសភាបានប្រកូលសេចក្តីព្រៀងច្បាប់នេះដែលភ្ជាប់មកជាមួយនៅសេចក្តីថ្លែងហេតុមកគណៈកម្មការទី3តាមលិខិតលេខ0690618ពសនវចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ដើម្បីពិនិត្យសិក្សាដោយចាត់ទុកជាការបញ្ញាប់និងនាំយកយោបល់ជូនគណៈកម្មការចន្ទ្រៃនិងអង្គប្រជុំប្រតិភិស្របតាមមាត្រា32ចំពោះទី6នៃបទបញ្ជាផ្ទៃក្នុងប្រតិភិក្រោយពីបានទទួលសេចក្តីព្រៀងច្បាប់នេះមកក្នុងនាមគណៈកម្មការទី3បានស្នើសុំយោបល់ពីគ្រប់សមាជិកសមាជិកាប្រតិភិតាមលិខិតលេខ028 0618 GPVK TUBOB ចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ស្របតាមប្រការ32ចំពោះទី6នៃបទបញ្ជាទៅក្នុងព្រឹទ្ធសភាគណៈកម្មការទទួលបានយោបល់ឆ្លើយតបពីសមាជិកព្រឹទ្ធសភាវិញមានយោបល់យល់ព្រមចំនួន60រូបនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលដោយពុំមានសំណើសុំកែសម្រួលនិងបដិសេធជាអាសាបង់នោះទេដោយឡែកសមាជិកព្រឹទ្ធសភាចំនួន2រូបពំបានឆ្លើយតបថ្ងៃពហុសទី7ខែមិថុនាឆ្នាំ2018វេលាម៉ោង8ព្រឹកគណៈកម្មការបានបើកកិច្ចប្រជុំគណៈកម្មការទី3ព្រឹទ្ធសភាដើម្បីពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់នេះដោយមានការអញ្ជើញចូលរួមពីតំណាងគណៈកម្មការនានារបស់ព្រឹទ្ធសភាថ្នាក់ដឹកនាំអគ្គនាយកដ្ឋានសេវាច្បាប់និងសមូហភាពដែនដីជាមួយប្រតិភូ
តំណាងរាជថាបាលដឹកនាំដោយអាដាមវៃសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយទទួលបានលទ្ធផលដូចខាងក្រោម1អំពីទម្រង់ច្បាប់នៃសេចក្តីព្រៀងច្បាប់សេចក្តីព្រៀងច្បាប់នេះតាក់តែងឡើងជាលាយលក្ខណ៍អក្សរមានចំណងជើងនៃច្បាប់រួមមាន3មាត្រាព្រមទាំងភ្ជាប់មកជាមួយនៅសេចក្តីថ្លែងហេតុបញ្ជាក់អំពីហេតុផលនិងគោលបំណងនៃការធ្វើច្បាប់មកជាមួយសេចក្តីព្រៀងច្បាប់នេះត្រូវបានអនុម័តយល់ព្រមពីសមាជិករដ្ឋភិបាលនៃប្រជាណាចក្រកម្ពុជាចំនួន112សំឡេងនៃចំនួនសមាជិករដ្ឋភិបាលទាំងមូលនៅថ្ងៃប្រហ័សទី31ខែឧសភាឆ្នាំ2018នាសម័យប្រជុំរដ្ឋភិបាលលើកទី10នីតិកាលទី5នឹងបានបញ្ជូនមកព្រឹទ្ធសភាដើម្បីពិនិត្យហើយឲ្យយោបល់ដោយចាត់ទុកជាការបញ្ញត្តិតាមលិខិតលេខ197រស.ចុះថ្ងៃទី31ខែឧសភាឆ្នាំ2018ស្របតាមមាត្រា113ថ្មីជំពូកទី8ថ្មីនៃរដ្ឋធម្មនុញ្ញសេចក្តីព្រៀងច្បាប់នេះតាក់តែងឡើងស្របតាមទម្រង់ច្បាប់និងគតិច្បាប់អាចលើកយកមកពិនិត្យសិក្សានិងនាំយកយោបល់ដោយចាត់ទុកជាការបញ្ញត្តិជូនគណៈកម្មការអចិន្ត្រៃយ៍ព្រឹទ្ធសភានិងអង្គប្រជុំព្រឹទ្ធសភាបានអំពីទស្សនវិជ្ជាច្បាប់ក្នុងសេចក្តីព្រៀងច្បាប់ខ្លឹមសាររួមសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្តីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ីតតែងឡើងមានគោលបំណងធ្វើឲ្យកាន់តែមានភាពប្រសើរឡើងក្នុងការគ្រប់គ្រងអភិរក្សនិងស្ដារព្រៃឈើឡើងវិញប្រកបដោយនិរន្តរភាពនិងបង្កើនកាបូនស្តុកព្រៃឈើកាត់បន្ថយការបាត់បង់គុណភាពដីនិងទប់ស្កាត់ផលប៉ះពាល់ពីគ្រោះមហន្តរាយដែលបណ្ដាលមកពីការបាត់បង់ព្រៃឈើបង្កើនសមត្ថភាពតាមរយៈការស្រាវជ្រាវការអភិវឌ្ឍការបែងចែករំលែកបទពិសោធន៍ការផ្ទេរបច្ចេកវិទ្យាការអប់រំនិងការផ្លាស់ប្ដូរកម្មវិធីនានាលើវិស័យព្រៃឈើរវាងបណ្ដាភាគីពាក់ព័ន្ធបង្កើនភាពជាដៃគូរវាងបណ្ដាភាគីនិងស្ថាប័នដទៃទៀតក្នុងការអនុវត្តកិច្ចសហប្រតិបត្តិការដោយផ្អែកលើគំនិតដូចផ្ដើមនៃកិច្ចព្រមព្រៀងអន្តរជាតិនានាស្ដីពីព្រៃឈើនៅពេលដែលកម្ពុជាក្លាយជាសមាជិកពេញសិទ្ធិនិងទទួលបានផលប្រយោជន៍ជាច្រើនតាមរយៈកិច្ចសហប្រតិបត្តិការក្នុងវិស័យព្រៃឈើក្រោមកម្មវិធីនៃអង្គការអភិគោនិងកម្មវិធីរបស់មជ្ឈមណ្ឌលសហប្រតិបត្តិការព្រៃឈើកូរ៉េមេគង្គដើម្បីធ្វើការដាំដុះនិងស្ដារគម្របព្រៃឈើឡើងវិញឆ្លើយតបបានទៅនឹងគោលនយោបាយវិស័យព្រៃឈើជាតិនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិរបស់កម្ពុជាមួយវិញទៀត
វានឹងផ្ដល់លទ្ធភាពឲ្យស្ថាប័នមានសមត្ថកិច្ចកម្ពុជារៀបចំគោលនយោបាយនិងយុទ្ធសាស្ត្រគ្រប់គ្រងនិងអភិវឌ្ឍវិស័យព្រៃឈើមានឱកាសបានចូលរួមវេទិកាអង្គការសហប្រជាជាតិវេទិកាថ្នាក់រដ្ឋមន្ត្រីកសិកម្មនិងព្រៃឈើអាស៊ានកូរ៉េនិងបណ្ដាសន្និសីទអន្តរជាតិនានាដែលវេទិកាទាំងនេះគឺជាយន្តការដ៏សំខាន់សម្រាប់បញ្ចេញមតិទស្សនៈនិងគោលជំហរការពារដើម្បីផលប្រយោជន៍របស់កម្ពុជាលើឆាកអន្តរជាតិក្លឹបសារទូទៅសេចក្តីព្រៀងច្បាប់នេះរួមមាន3មាត្រាដោយឡែកកិច្ចព្រមព្រៀងស្តីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ីមាន22មាត្រាដែលមានក្លឹបសារសង្ខេបដូចខាងក្រោមមាត្រា1ចែងអំពីនិយមន័យមាត្រា2ចែងអំពីការបង្កើតអង្គការអភិគោមាត្រា3ចែងអំពីគោលបំណងមាត្រា4ចែងអំពីសិទ្ធិនិងផ្លូវច្បាប់មាត្រា5ចែងអំពីសមាជិកភាពមាត្រា6ចែងអំពីអ្នកសង្កេតការមាត្រា7ចែងអំពីអង្គភាពនិងអង្គភាពគ្រប់គ្រងមាត្រា8ចែងអំពីសភាអង្គការអភិគោមាត្រា9ចែងអំពីលេខាធិការដ្ឋានមាត្រា10ចែងអំពីភាសាផ្លូវការមាត្រា11ចែងអំពីសញ្ញាសម្គាល់អង្គការអភិគោមាត្រា12ចែងអំពីថវិកានិងអរញ្ញវត្ថុមាត្រា13ចែងអំពីបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិរបស់អង្គការអភិគោមាត្រា14ចែងអំពីកិច្ចការពារកម្មសិទ្ធិបញ្ញាមាត្រា15ចែងអំពីការដោះស្រាយទំនាស់មាត្រា16ចែងអំពីការផ្ដល់សច្ចាប័នការទទួលស្គាល់និងការយល់ព្រមមាត្រា17ចែងអំពីការចូលរួមរបស់ប្រទេសផ្សេងៗមាត្រា18ចែងអំពីទីកន្លែងតម្កល់ឯកសារមាត្រា19ចែងអំពីការចូលជាធរមានមាត្រា20ចែងអំពីការធ្វើវិសោធនកម្មមាត្រា21ចែងអំពីការចាក់ចេញពីកិច្ចព្រមព្រៀងមាត្រា22ចែងអំពីការបញ្ចប់កិច្ចព្រមព្រៀងក្លឹបសារទូទៅក្នុងកិច្ចក្នុងសេចក្តីព្រមព្រៀងច្បាប់នេះតាក់តែងឡើងបានកំណត់ច្បាស់លាស់ក្នុងមាត្រានីមួយៗងាយយល់បង្ហាញអំពីនិយមន័យគោលបំណងសិទ្ធិផលប្រយោជន៍និងអំពីកាតព្វកិច្ចនៃសមាជិកភាពរបស់ប្រទេសជាម្ចាស់ហត្ថលេខីទៀតផងសេចក្តីព្រៀងច្បាប់នេះតាក់តែងឡើងស្របតាមមាត្រា58និងមាត្រា59ចំពុះទី5នៃរដ្ឋធម្មនុញ្ញស្របតាមមាត្រា7ចំពុះទី2និងមាត្រា9ចំពុះទី3នៃច្បាប់ស្តីពីព្រៃឈើក្លឹបសារនៃសេចក្តីព្រៀងច្បាប់នេះមានបំណងតាក់ទងគ្នាខាងគតិយុត្តមានភាពរលូននឹងមិនមានប្រតិកម្មឡើយ3សេចក្តីសន្និដ្ឋានក្រោយពីបានពិនិត្យសិក្សាលើសេចក្តីថ្លែងហេតុនិងខ្លឹមសារការផ្ដល់យោបល់និងអនុសាសន៍
សមាជិកចូលរួមព្រមទាំងមានការឆ្លើយបំភ្លឺពីតំណាងរដ្ឋាភិបាលរួចមកសមាជិកគណៈកម្មការទី3យល់ឃើញថាសេចក្តីព្រាងច្បាប់នេះមានលក្ខណៈត្រឹមត្រូវតាមទម្រង់ច្បាប់និងគតិច្បាប់តាមរយៈការផ្ដល់សច្ចាប័នលើសេចក្តីព្រាងច្បាប់នេះព្រះរាជាណាចក្រកម្ពុជានឹងទទួលបាននៅអត្ថប្រយោជន៍ជាច្រើនតាមរយៈកិច្ចសហប្រតិបត្តិការក្នុងវិស័យព្រៃឈើក្រោមកម្មវិធីអង្គការហ្វូកូនេះនិងកម្មវិធីរបស់មជ្ឈមណ្ឌលសហប្រតិបត្តិការព្រៃឈើកូរ៉េមេគង្គដើម្បីធ្វើការដាំដុះនិងស្ដារគម្របព្រៃឈើឡើងវិញឆ្លើយតបបានទៅនឹងគោលនយោបាយវិស័យព្រៃឈើជាតិនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិរបស់កម្ពុជាសមាជិកគណៈកម្មការទី3បានអនុម័តយល់ព្រមចំនួន5សំឡេងនៃចំនួនសមាជិកគណៈកម្មការទាំងមូលសម្រាប់គោរពស្នើសុំសម្ដេចប្រធានដើម្បីដាក់បញ្ចូលសេចក្តីព្រាងច្បាប់នេះចូលក្នុងរបៀបវារៈសម័យប្រជុំលើកទី1ព្រឹទ្ធសភានីតិកាលទី4ស្របតាមប្រកាស33ចម្ពោះទី6នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាអាស្រ័យហេតុដោយបានជម្រាបនឹងទូលថ្វាយខាងលើសូមសម្ដេចប្រធានព្រឹទ្ធសភានិងអង្គព្រឹទ្ធសភាទាំងមូលមេត្តាព្រះមេត្តាវិនិច្ឆ័យនិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសេចក្តីព្រៀងស្ដីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ីដោយឥតកែប្រែនិងចាត់ទុកជាការបញ្ញត្តិតាមការគួរសូមអរសូមដាក់ជូនអង្គប្រជុំពិនិត្យនិងពិភាក្សាលើសេចក្តីសន្និដ្ឋានរួមរបស់គណៈកម្មការសូមអញ្ជើញឯកឧត្តមឃីមុតជាបាទសូមគោរពសម្តេចវិបុលសេនាភក្តីសាច់ឈុំជាទីគោរពដល់ខ្ពង់ខ្ពស់សូមគោរពអេដាមអនុប្រធានទី2នៃព្រឹទ្ធសភាជាទីគោរពសូមគោរពនឹងថ្វាយបង្គំសម្តេចអេដាមលោកជំទាវសមាជិកសមាជិកានៃព្រឹទ្ធសភាដល់ឧត្តមអេដាមសូមគោរពអេដាមវេសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទព្រមទាំងសាករីនិងសូមគោរពភ្ញៀវទទួលជាតិក្នុងអង្គប្រជុំនេះជាបឋមខ្ញុំបាទសូមគាំទ្រលើសេចក្តីព្រាងច្បាប់ស្ដីអំពីការអនុម័តយល់ព្រមលើសេចក្តីព្រាងស្ដីពីការបង្កើតអង្គការសហប្រតិបត្តិការព្រៃឈើអាស៊ីជាបន្តទៅនេះគឺក៏ខ្ញុំបន្ថែមសូមជូនជាមតិផ្ដល់យោបល់លើសេចក្តីព្រាងច្បាប់នេះដូចតទៅទី1អំពីក្របខណ្ឌគតិយុត្តក្នុងការផ្ដល់សច្ចាប័ន
លើអនុសញ្ញាអន្តរជាតិពិធីសារអន្តរជាតិឬក៏កិច្ចព្រមព្រៀងអន្តរជាតិឬក៏តំបន់វិធីដំណើរការនៃការចូលជាសមាជិកឬក៏បង្កើតអង្គការចាត់តាំងនេះគឺដំបូងបង្អស់គឺសម័យស្ថាប័នត្រូវធ្វើសំណើទៅរាជរដ្ឋាភិបាលដើម្បីរដ្ឋាភិបាលពិនិត្យនិងសម្រេចហើយនឹងស្នើឡើងទៅស្ថាប័ននីតិបញ្ញត្តិគឺមានរដ្ឋាភិបាលនិងព្រឹទ្ធសភាដើម្បី អនុម័តនិងផ្ដល់យោបល់បន្ទាប់មកទៀតគឺព្រះមហាក្សត្រនិងឡាយព្រះហលិកាលើព្រះរាជក្រមនិងចុងក្រោយគឺប្រមុខរាជរដ្ឋាភិបាលឬក៏រដ្ឋមន្ត្រីក្រសួងការបរទេសគឺនឹងផ្ដល់លិខិតផ្ដល់សច្ចាប័នណែលើអនុសញ្ញាពិធីសារឬក៏កិច្ចព្រមព្រៀងនេះនេះគឺជាវិធីដំណើរការគឺផ្ដល់សច្ចាប័នឬអនុសញ្ញាពិធីសារនិងកិច្ចព្រមព្រៀងជាអន្តរជាតិចំណុចទី2ខ្ញុំបាទសូមចូលរួមជាយោបល់អំពីការផលប្រយោជន៍ដែលយើងចូលរួមជាសមាជិកនៃអនុសញ្ញាឬក៏ពិធីសារឬក៏កិច្ចព្រមព្រៀងនេះទី1គឺផ្នែកខាងនយោបាយដែលយើងចូលរួមក្នុងកិច្ចព្រមព្រៀងនេះគឺផ្ដល់កិត្តិយសដល់កិត្តានុភាពឲ្យប្រជាជាតិកម្ពុជារបស់យើងដើម្បីនៅក្នុងតំបន់ឬក៏ក្នុងពិភពលោកលើវិស័យព្រៃឈើនេះហ្មាយថាកម្ពុជាយើងគឺតែមានសម្បត្តិធនធានធម្មជាតិពិសេសគឺព្រៃឈើនេះគឺមានទំហំធំនេះបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសនៅក្នុងអាស៊ីនេះទី2គឺនឹងជំរុញដល់ការអភិវឌ្ឍនេះសេដ្ឋកិច្ចនៃប្រទេសជាតិរបស់យើងគឺផលនៃព្រៃឈើឬអនុផលព្រៃឈើនេះគឺនឹងផ្ដល់ដល់ប្រយោជន៍ដល់សេដ្ឋកិច្ចជាតិរបស់យើងនេះគឺការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលចំណុចមួយទៀតគឺបង្កើននៅជីវភាពរស់នៅរបស់ប្រជាជនកម្ពុជារបស់យើងដែលនៅក្នុងប្រទេសដូចជាពិសេសគឺនៅក្នុងតំបន់ព្រៃឈើរបស់យើងនិងពិសេសគឺតំបន់អភិរក្សគឺតំបន់ការពារនៃព្រៃឈើរបស់យើងចំណុចមួយទៀតគឺយើងពង្រឹងនឹងការគ្រប់គ្រងធនធានធម្មជាតិគឺព្រៃឈើបរិស្ថាននិងជីវៈចម្រុះប្រកបដោយនិរន្តរភាពទាំងនៅក្នុងតំបន់ក៏ដូចជានៅក្នុងអន្តរជាតិពិសេសគឺការចូលរួមប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុដែលជាក្តីព្រួយបារម្ភនៃរបបពិភពលោកនេះគឺព្រៃឈើគឺសំខាន់ណាស់គេលើកឡើងអំពីព្រៃឈើនេះដោយអាដាមប្រធានមកទីគាត់លើកឡើងមិញហ្នឹងគឺការស្រូបនេះយកអុកស៊ីតកាបូននេះគឺដើម្បីឲ្យបរិយាកាសរបស់យើងហ្នឹងគឺមានតុល្យភាពកុំឲ្យវាឡើងកម្ដៅហួសហេតុពេកដល់រហូតដល់2អង្សាគឺពិភពលោកទាំងអស់នឹងមានការព្រួយបារម្ភយ៉ាងខ្លាំងថែមទៀតចំណុចមួយទៀតគឺជំរុញការវិវត្តធនធានមនុស្សទាំងនៅក្នុងតំបន់គឺក្នុងផ្នែកជាតិសំខាន់គឺការផ្ទេរបច្ចេកវិទ្យាវិទ្យាសាស្ត្រពីបណ្ដាប្រទេសដែលជឿនលឿននៅក្នុងខាងផ្នែកខាងជើងផ្ទេរឲ្យមកផ្នែកខាងត្បូងខាងត្បូងនេះគឺបណ្ដាប្រទេសដែលនៅក្រោមខ្សែបន្ទាត់នេះនៅពីប៉ូលខាងត្បូង
គឺធ្វើម៉េចគឺខាងជើងនិងកណ្ដូនឹងគឺគេខាងជើងនឹងគេផ្ទេរបច្ចេកទេសវិទ្យាសាស្ត្រឲ្យមកខាងត្បូងហើយជាមួយនោះដែរគឺប្រទេសដែលនៅខាងត្បូងត្រូវតែពង្រឹងកិច្ចសហការកិច្ចសហប្រតិបត្តិការគ្នាទៅវិញទៅមកដូចជាយើងសេចក្តីព្រមព្រៀងច្បាប់នេះអញ្ចឹងនេះគឺសំខាន់ណាស់ដល់ប្រទេសខាងត្បូងគឺត្រូវតែសហការគ្នាលើគ្រប់វិស័យទាំងអស់ជាពិសេសគឺផ្នែកព្រៃឈើនេះដែលយើងនៅក្នុងអត្ថបទនេះមួយទៀតគឺក៏យើងកសាងសមត្ថភាពឲ្យកម្ពុជារបស់យើងពាក្យថាកសាងសមត្ថភាពឲ្យកម្ពុជានេះគឺថាពាក្យកសាងសមត្ថភាពនេះគឺថាគ្រប់គម្រោងទាំងអស់គ្រប់ប្រទេសទាំងអស់គឺថាត្រូវតែយកចិត្តទុកដាក់ការកសាងសមត្ថភាពនេះឲ្យប្រជាពលរដ្ឋកម្ពុជាទាំងមូលក៏ដូចជាប្រជាជនរបស់យើងនេះទាំងអស់គឺធ្វើម៉េចឲ្យសមត្ថភាពរបស់យើងមានការកើនឡើងនេះគឺកសាងសមត្ថភាពនេះគេនិយាយទូទាំងពិភពលោកក៏ដូចជាគម្រោងទាំងអស់បើសិនជាខ្វះការកសាងសមត្ថភាពនេះក៏គេមិនផ្ដល់ថាវិការដែរនេះក៏ជាការងារមួយសំខាន់ដែលយើងត្រូវតែកសាងសមត្ថភាពពេលដែលយើងកសាងសមត្ថភាពយើងបានហើយគឺសំខាន់មួយទៀតគឺអភិវឌ្ឍសមត្ថភាពរបស់យើងអភិវឌ្ឍសមត្ថភាពរបស់យើងគឺធ្វើម៉េចឲ្យយើងធ្វើជាម្ចាស់ការខិតខំការស្រាវជ្រាវដោយខ្លួនឯងដើម្បីធ្វើម៉េចឲ្យសមត្ថភាពរបស់កម្ពុជាយើងគឺកើនឡើងទីចម្រើនឡើងនេះគឺជាមានសារៈសំខាន់ជាយុទ្ធសាស្ត្ររបស់យើងអំពីសំណុំពរកិច្ចការសំខាន់សំខាន់របស់កម្ពុជារបស់យើងទី1គឺភាគីកម្ពុជារបស់យើងគួរពិចារណាដើម្បីឆក់ឱកាសពីកិច្ចព្រមព្រៀងនេះដើម្បីបង្កើតឲ្យទៅជាបណ្ឌិតភាស្រាវជ្រាវអភិវឌ្ឍព្រៃឈើរបស់យើងនេះគឺជាសំណងពររបស់ខ្ញុំទេគឺថាយើងកន្លងមកយើងមានហើយនេះមានណាជាឋានស្រាវជ្រាវនេះឬសកម្មភាពព្រៃឈើប៉ុន្តែមិនអនាគតទៅព្រោះម៉េចយើងបង្កើតឲ្យបានជាបណ្ឌិតសភាស្រាវជ្រាវអភិវឌ្ឍនេះព្រៃឈើរបស់យើងពីព្រោះយើងក៏ជាប្រទេសមួយដែលមានព្រៃឈើធនធានធម្មជាតិគឺក៏គួរថាសបោដែរនេះគឺយើងទី1ក៏សូមសំណូមពរអញ្ចឹងទី2ភាគីកម្ពុជារបស់យើងនេះក៏គួរតែបង្កើតឲ្យមានផែនការយុទ្ធសាស្ត្រមួយដើម្បីស្ដារនិងដាំព្រៃឈើឡើងវិញគឺធ្វើម៉េចឲ្យផែនការនេះឲ្យវាបានជាក់លាក់កំណត់ថាតើយើងត្រូវដាំលើផ្ទៃប៉ុន្មានហិកតាណាដែលយើងសិក្សាត្រាវជ្រាវទៅគឺថាហើយផែនការនេះយុទ្ធសាស្ត្រនេះក៏ត្រូវតែឆ្លងរដ្ឋាភិបាលនិងក៏ដាក់ជូនសភានិងព្រឹទ្ធសភាអនុម័តនិងយល់ព្រមនេះហើយដឹងថាផែនការនេះគឺទាំងអស់គ្នាគឺមើលឃើញថាធនធានពេលឈើវាសារៈសំខាន់ផុតដាក់ផែនការជាលក្ខអនុម័តថាយើងមាន11លានហិកតាពីមុនហើយយើងបាត់បង់ព្រៃឈើរបស់យើងនៅសល់ប្រមាណ8លានហិកតាបើអញ្ចឹងយើងគួរគិតថាតើយើងដាក់កំណត់ផែនការជាក់លាក់នេះក្នុងប្រមាណឆ្នាំដើម្បីយើងដាំព្រៃឈើឲ្យយើងបាន11លានហិកតាដើម្បីធានានៅតុល្យភាពនេះគឺកម្ពុជារបស់យើងលើបញ្ហាបរិស្ថាននេះគឺគួរពិចារណាដើម្បីសិក្សាដាក់ផែនការកំណត់ជាក់លាក់ហើយបញ្ហានេះក៏យើងមើលឃើញថាដីដែលបាត់បង់ពីព្រៃឈើគឺច្បាស់ជាយើងធ្វើកសិកម្ម
អញ្ចឹងយើងត្រូវសិក្សាស្រាវជ្រាវទៀតដូចជាតំបន់ជុំវិញទន្លេសាបខ្ញុំថាគួរតែមានផែនការជាក់លាក់ក្នុងការដាំព្រៃឈើនៅជុំវិញបឹងទន្លេសាបព្រោះយើងមកមើលពីលើទៅវាល់អស់ហើយអញ្ចឹងត្រូវដាំព្រៃលិចទឹកឯងយ៉ាងម៉េចដើម្បីឲ្យវាមានតុល្យភាពនៃបរិស្ថានទី2ទៀតតំបន់ឆ្នេរសមុទ្រគឺព្រៃកងកាងពិសេសណាដែលយើងថាពីមុនមាន 50,000 ហិកតាឥឡូវនេះតើវានៅសល់ប្រមាណហិកតាតើយើងត្រូវដាំយ៉ាងម៉េចយើងជំរុញដែរម៉េចគឺផែនការជាក់លាក់លើបញ្ហាដាំព្រៃឈើលិចទឹកហើយនឹងព្រៃឈើតាមតំបន់ឆ្នេរហើយនឹងតំបន់មួយចំនួនទៀតដែលមានព្រៃរិចរិលឲ្យច្បាស់លាស់នេះគឺជាបញ្ហាមួយដែលសំខាន់ហើយខ្ញុំក៏ចូលរួមមួយទៀតដែរគឺថាយើងត្រូវតែជំរុញទិវារុក្ខទិវាតែថ្ងៃ9ខែ7ខាងមុខនេះនេះត្រូវតែរុក្ខទិវាគឺក្រមថ្ងៃ9ខែ7នេះគឺជាប្រចាំឆ្នាំជាក្រមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រនេះតែដាំអញ្ចឹងត្រូវតែពិនិត្យគ្រប់គ្រងមើលនេះការដាំនេះតើយើងមានលទ្ធផលយ៉ាងម៉េចដាំឲ្យវាល្អទេនេះជាបទពិសោធន៍ជាគំរូដើម្បីយើងដំណើរការជារៀងរាល់ឆ្នាំនេះក្រមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រតែបើព្រះមហាក្សត្រគឺព្រះរាជអវតារមានគឺសម្ដេចប្រធាននេះរដ្ឋាភិបាលបងយើងជាប្រធានប្រមុខរដ្ឋដីទីដើម្បីចេញមុខក្នុងការដឹកនាំក្នុងការដាំដើមឈើនេះគឺជាមានសារៈសំខាន់ណាស់ពីបញ្ហានេះយើងធ្វើពេលនេះមិនមែនតែដាំតែក្នុងតំបន់ដែលរៀបចំដោយកសិកម្មទេគឺត្រូវតែដាំធ្វើម៉េចទូទាំងប្រទេសតើផែនការជាក់លាក់នេះយ៉ាងម៉េចនេះគឺជាបញ្ហាដាំស្ដារនិងដាំដើមឈើឡើងវិញចំណុចមួយទៀតដែលសំខាន់គឺក៏ជាសំណូមពរដែរគឺភាគីកម្ពុជារបស់យើងត្រូវតែពង្រឹងអនុវត្តគោលការណ៍ការចូលរួមពីសាធារណជននេះគឺសំខាន់ណាស់គោលការណ៍នេះទៅកន្លែងណាក៏គេនិយាយថាពាក្យថាចូលរួមពីសាធារណជនដែរកិច្ចការតូចក្តីការងារធំក្តីបើខ្វះការចូលរួមពីប្រជាជនពីមហាជនហើយគឺมันបានជោគជ័យទេมันបានសម្រេចទេអញ្ចឹងគឺត្រូវតែមានការចូលរួមពីសាធារណជននេះគឺជាការចាំបាច់ពាក្យនេះគឺសំខាន់ណាស់ហើយកលឹះសូមឲ្យយកចិត្តទុកដាក់បញ្ហានេះគឺរួមទាំងអស់គ្នាចំណុចមួយទៀតក៏ដូចជាបទពិសោធន៍ដែរក៏សំណូមពរដែរពង្រឹងកិច្ចសហប្រតិបត្តិការសាប្រតិការនេះក៏ក្នុងនាមតំបន់ប្រទេសក្នុងតំបន់ឬក៏ប្រទេសគឺខាងប្រទេសយើងខាងក្រៅនេះទៅបណ្ដាប្រទេសនៅខាងលើដែលគេមានការជឿនលឿនជាងយើងអញ្ចឹងយើងពង្រឹងកិច្ចសាប្រតិការនេះយ៉ាងម៉េចហើយនឹងសហការជាមួយនឹងប្រទេសដែលក្នុងតំបន់របស់យើងតាំងពីប្រេស៊ីលតាំងពីស្អីស្អីទាំងអស់មកពេរូទាំងអស់នេះគឺមានប្រទេសជឿច្រើនណាស់នៅខាងបូងតែដែលយើងនេះក្នុងអាស៊ីនេះយើងមានតែ740លានហិកតាទេក្នុងអាស៊ីរបស់យើងតែបើនៅកន្តា Amazon 1 5.5 លានគីឡូម៉ែត្រការ៉េធំណាស់ធំច្រើនណាស់គឺថាបើអញ្ចឹងយើងនៅក្នុងជាខាងត្បូងនេះគឺថាប្រទេសខាងត្បូងគឺមានប្រទេសសម្បូរបែបអញ្ចឹងយើងនេះក្នុងតំបន់អាស៊ីរបស់យើងនេះគឺមាន740លានហិកតាតែប៉ុណ្ណេះហើយចំពោះយើងមានតែ8លានហិកតានេះគឺយើងត្រូវតែគិតអំពីបញ្ហាកិច្ចសាប្របត្តិការអំពីវិស័យប្រទេសឈើនេះជាមូលមកដែរ
សហការរវាងស្ថាប័ននិងស្ថាប័នសហការនេះគឺសំខាន់ណាស់ស្ថាប័ននិងស្ថាប័នថ្នាក់ជាតិឬជាថ្នាក់ជាតិជាមួយនឹងថ្នាក់ក្រោមជាតិពាក្យសហការនេះអ្នកខ្លះនិយាយតែមាត់ទេប៉ុន្តែឯកឧត្តមរដ្ឋមន្ត្រីខ្លះមិនដែលទៅជួបជាមួយរដ្ឋមន្ត្រីជាមួយគ្នាផងហ្នឹងមិនដែលជួបជុំគ្នាផងហ្នឹងមិនដែលសហការមិនដែលបាយមួយគ្នាផងហ្នឹងធ្វើម្ចាស់ធ្វើផ្ទះក៏សួរមួយផ្ទះមួយរបស់យើងអត់មានមើលឃើញជុំវិញអត់ថាការនេះជាចំណុចដែលខ្ញុំឃើញជាបទពិសោធន៍មួយចំណងពមួយត្រូវតែពង្រឹងកិច្ចសហការនេះឲ្យបានល្អខ្ញុំឃើញនេះជាចំណងពរបស់ខ្ញុំទេខ្ញុំឃើញមួយទៀតចុងក្រោយនេះគឺភាគីកម្ពុជារបស់យើងត្រូវតែអនុវត្តណាចាំបាច់ត្រូវតែអនុវត្តតាមកិច្ចព្រមព្រៀងនេះនេះក៏ដូចជាការតបកិច្ចហ្នឹងណាត្រូវតែអនុវត្តខានមិនបានក្នុងនោះចំណុចមួយគឺកម្ពុជាត្រូវតែបង់ភាគតិនក្នុងមួយឆ្នាំ30,000ដុល្លារណាជារៀងរាល់ឆ្នាំ30,000ដុល្លារនេះគឺថាកូវីដច្រើនគួរសមណាអញ្ចឹងគឺអានេះគឺតបកិច្ចរបស់យើងគ្រប់អនុសញ្ញាក្តីពិធីសាក្តីនេះក៏ព្រមព្រៀងក្តីគឺថាមានមេត្រាមួយនេះគឺថាត្រូវតែចូលរួមភាគតិនណាភាគតិននេះគឺកំណត់នេះដាក់30,000ឬក៏គេថាបដិគ្គាបដិគ្គានេះគឺថាយើងអាចផ្ដល់តាមរយៈស្អីស្អីផ្សេងផ្សេងទៀតអានេះគឺមាននេះគឺជាតបកិច្ចនេះរបស់យើងហើយចំណុចចុងក្រោយនេះគឺជាថ្មីម្ដងទៀតគឺខ្ញុំបាទសូមគាំទ្រទាំងស្រុងលើសេចក្តីព្រៀងច្បាប់នេះសូមអរគុណសម្ដេចសូមអរគុណអង្គប្រជុំសូមអរគុណសូមជើញឯកឧត្តមតំណាងរាជរដ្ឋាភិបាលបំភ្លឺសូមអរគុណសម្តេចជាបឋមខ្ញុំសូមគោរពសម្តេចវិវលសេនាភក្តីសាយជុំប្រធានប្រតិភិជាទីគោរពដ៏ជ្រាលជ្រៅបំផុតសូមគោរពឯកឧត្តមអនុប្រធានប្រតិភិជាទីគោរពដ៏ជ្រាលជ្រៅថ្វាយបង្គំសម្តេចឯកឧត្តមលោកជំទាវសមាជិកសមាជិកាប្រសិទ្ធិជាទីគោរពតាកទួងដល់សំណួរដែលឯកឧត្តមឃីវមុតបានលើកមកបញ្ជាក់នេះថ្ងៃនេះគឺខ្ញុំគិតថាជាសំណួរមួយដែលខ្ញុំបានឆ្លើយរួចស្រេចហើយនៅក្នុងគណៈកម្មការទី3ប៉ុន្តែទោះយ៉ាងណាក៏ដោយគឺខ្ញុំត្រូវតែបំភ្លឺជូនអង្គប្រសិទ្ធិទាំងមូលដូចអំពីអ្វីដែលឯកឧត្តមឃីវមុតបានលើកមកបញ្ជាក់មិញហ្នឹងខ្ញុំសូមអរគុណដែរដែលឯកឧត្តមបានរំលឹកឡើងវិញនៅអ្វីដែលក្រសួងត្រូវមានទូនីតិដើម្បីឈានទៅដល់ការសម្រេចនៅព្រឹត្តិការណ៍ផ្ដល់អញ្ញាតបាននេះសូមជម្រាបជូនសម្តេចឯកឧត្តមអស់លោកបានជ្រាបផងដែរថាយើងបានធ្វើនីតិវិធីនេះគ្រប់គ្រាន់មុននឹងយើងរៀបចំនៅការរៀបចំស្នើសិច្ចាប័ននេះគឺយើងបានជាបឋមគឺបានស្នើសុំទៅប្រមុខរដ្ឋាភិបាលក្នុងការចូលរួមចុះទៅលើកិច្ចព្រមព្រៀងនេះ
រួចមកបានយើងស្នើសុំទៅប្រមុខរដ្ឋាភិបាលដើម្បីសុំសេចក្តីបានដែលឆ្លងកាត់រដ្ឋសភានិងព្រឹទ្ធសភានៅថ្ងៃនេះហើយនឹងបញ្ជូនទៅព្រះមហាក្សត្រដើម្បីឡាយបរិខាហើយនឹងបញ្ជូនទៅក្រសួងការបរទេសយើងនៅធ្វើតាមនីតិវិធីនេះដែលចំណុចមួយចំនួនដែលអៃដមនៅឃីវមុតបានលើកអំពីការចូលរួមរបស់យើងក៏ដូចជាផ្ដល់ប្រយោជន៍សេដ្ឋកិច្ចបង្កើនជីវភាពការពារជាពិសេសនំមន់អភិរិយចំណុចទី4គឺការពង្រឹងបរិស្ថានឬក៏ការចូលរួមពីថ្នាក់អន្តរជាតិនិងបរិស្ថានផ្សេងៗនេះគឺយើងកំពុងតែធ្វើកិច្ចការនេះខ្ញុំក៏សូមអរគុណផងដែរដែលរំលឹកអំពីតើទូនីតិរបស់ក្រសួងដែលត្រូវធ្វើបន្តទៀតនោះតើគួរយើងធ្វើដូចម្ដេចហើយខ្ញុំគិតថានៅក្នុងសេចក្តីថ្លែងហេតុអៃដមមុខរដ្ឋាភិបាលលើកបញ្ញមិញក៏យើងត្រូវបង្កើនសមត្ថភាពតាមរយៈកិច្ចព្រមព្រៀងសហប្រតិការប្រៃឈើអាស៊ីនេះបើទោះបីយើងមិនទាន់ផ្ដល់សេចក្តីបានក្នុងការចូលជាសមាជិកពេញសិទ្ធិក៏ដោយក៏លោកទៅនេះគឺក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាពិសេសរដ្ឋបាលប្រៃឈើគឺយើងបានទទួលនៅជំនួយជាច្រើនផងដែរពីខាងរដ្ឋាភិបាលកូរ៉េតាមរយៈកយកាដែលយើងឈានទៅដល់កើតបង្កើតនៅមជ្ឈមណ្ឌលមួយដើម្បីធ្វើការស្រាវជ្រាវដែលយើងទទួលបានថវិការហូតទៅដល់ជាង10លានដុល្លារសហរដ្ឋអាមេរិកហើយការស្រាវជ្រាវនេះយើងបានធ្វើការស្រាវជ្រាវលម្អិតទៅលើប្រភេទនៃរុក្ខជាតិនីមួយៗហើយតើរុក្ខជាតិនីមួយៗមានផលប្រយោជន៍ជាអ្វីដែលសម្រាប់មនុស្សជាតិរបស់យើងជាថ្នាំសង្កូវឬក៏ជាប្រភេទស្អីដែលយើងត្រូវតែការពារនៅពេលខាងមុខទន្ទឹមនេះផងដែរខាងសាធារណរដ្ឋកូរ៉េក៏ជួយឲ្យយើងនឹងបណ្ដុះនៃជាប្រភេទនៃគេហៅ tissue culture ដែលជាជ្រើសរើសយកជាចំណិតជាលិកាដើម្បីបណ្ដុះនោះគឺនៅលើចុហួយដើម្បីពង្រីកនៅប្រភេទដំណាំកម្រជាពិសេសរុក្ខជាតិកម្រដូចជាប្រភេទគេហៅអូគីដេហើយយើងកំពុងតែធ្វើបច្ចុប្បន្ននេះហើយខ្ញុំក៏បានបញ្ជាទៅឲ្យខាងរដ្ឋបាលប្រៃឈើយើងនឹងពិនិត្យពិចារណាទៅទៀតទៅលើដំណាំហូបផ្លែមួយចំនួនដែលយើងមើលឃើញថាមានបញ្ហាប្រឈមចំពោះមុខរបស់យើងយើងឃើញដំណាំក្រូចដែលបច្ចុប្បន្ននេះគឺមានប្រភេទក្រាដែលយើងចេះតែបំបញ្តគ្នាអីចឹងយកទៅដាំទៅហើយវាធ្វើឲ្យយើងនឹងបានផលក្នុងរយៈពេលខ្លីហើយបច្ចុប្បន្ននេះយើងកំពុងតែរុញថាយើងគួរធ្វើជាចិត្តយកជាលិកាវាដើម្បីបណ្ដុះបន្តពូជហើយនៅធ្វើការដាំដុះដែលបច្ចុប្បន្ននេះយើងឃើញថានៅប្រទេសអភិវឌ្ឍន៍មួយចំនួនដូចប្រទេសចិនគេរហូតទៅដល់គេបណ្ដុះឈើនឹងគេលែងប្រើប្រាស់គ្រាប់ពូជបន្តគ្នាហើយគេប្រើប្រាស់ជាប្រភេទជាលិកាហើយបណ្ដុះលើចុហួយហើយយកបណ្ដុះវាហើយបំបែកវាហើយទៅដាំនេះគឺជាអ្វីដែលគេឃើញតែទទួលបានផលល្អប្រសើរហើយកន្លងទៅនេះយើងបានបញ្ជូននៅសំណាក់ជាច្រើនដែលខ្ញុំតាមទៅមើលនៅវិទ្យាស្ថានស្រាវជ្រាវសាធារណៈកូរ៉េនេះជាតិរបស់គេនេះគឺបានស្រាវក្រោយវាស្រាវជ្រាវអ្វីដែលជារុក្ខជាតិសត្វនៃល្អិតទាំងអស់ដែលរស់នៅក្នុងព្រៃនៅកម្ពុជានេះយកទៅស្តុកទុកនៅតំបន់អភិរក្សរបស់គេនេះគឺរក្សានៅស្ថានភាពមួយ
ដែលល្អដែលអាចរក្សាបាននៅបានយូរហើយគេបើកម្ដងមកថតឲ្យយើងឃើញថានៃរូបជាតិដែលគេយកពីកម្ពុជាមកគេរក្សាបានល្អនៅទីតាំងនោះដែលកម្ពុជាយើងមិនទាន់ឈានទៅដល់ការថែរក្សានិងអភិរក្សនៅអ្វីដែលជាសម្ដាររបស់រូបជាតិរបស់យើងក៏ដូចជាសត្វល្អិតដែលរស់នៅក្នុងព្រៃឈើហើយយើងបានមើលឃើញច្រើនទូដែលសឹងតែរាប់ពាន់មុខដែលគេបានកំពុងរក្សាហើយនៅពេលដែលវិទ្យាស្ថានរបស់យើងនឹងបង្កើតក្រោយពេលដែលកិច្ចព្រមព្រៀងនេះគេនឹងអាចនៃបញ្ជូនរូបសំណាក់នោះមកកម្ពុជាខ្លះដើម្បីធ្វើការរក្សានៅសំណាក់រូបជាតិរបស់កម្ពុជានេះគឺជាផលប្រយោជន៍ដែលយើងទាញបានហើយផលប្រយោជន៍ទី2នេះគឺយើងនឹងធ្វើការសិក្សាស្រាវជ្រាវបន្តទៀតទៅលើនៃដំណាំមួយចំនួនហើយនៅកូរ៉េក៏ពងតែមានចំណាប់អារម្មណ៍លើពាក់ព័ន្ធដល់ការយកស្លឹកត្រាចពីកម្ពុជាការសិក្សាស្រាវជ្រាវកន្លងទៅនេះឃើញថាផលប្រយោជន៍ស្លឹកត្រាចរបស់កម្ពុជានេះគឺអាចយកទៅកែច្នៃធ្វើកែលម្អសម្ផស្សសម្រាប់នារីហើយឥឡូវនេះក៏ពងតែចាប់ផ្ដើមរកកម្មង់ដែលទិញពីកម្ពុជាដើម្បីយកទៅធ្វើការកែច្នៃនៅប្រទេសកូរ៉េផងដែរហើយទឹមនេះក៏រៀបចំនៅមជ្ឈមណ្ឌលថ្មីមួយទៀតដើម្បីសាភ្ជាប់ជាមួយនឹងការស្រាវជ្រាវនេះដែលអាចប្រើប្រាស់ថវិកាប្រមាណជាជាង710លានដុល្លារសហរដ្ឋអាមេរិកនៅពេលកំពុងហើយសំខាន់មួយទៀតគឺយើងទទួលបាននៅការឧបត្ថម្ភគ្រប់គ្រងប្រមាណជាជាង300ពាន់ដុល្លារសហរដ្ឋអាមេរិកក្នុងការបង្កើនសមត្ថភាពតាមរយៈអ្វីដែលយើងកសាងនៅកិច្ចសហការនេះសំណូមពរដែលបន្ទាប់មកទៀតនេះគឺសូមអោយក្រសួងមេត្តាពិចារណាគឺឆក់យកឱកាសការបង្កើតបណ្ឌិតសភាព្រៃឈើរបស់យើងនេះខ្ញុំគិតថាយើងកំពុងតែធ្វើហើយខ្ញុំបានដាក់ចេញនៅឲ្យមន្ត្រីរបស់ក្រមបាលក្រសួងនេះរៀបចំបង្កើតមិនមែនបង្កើតដាច់តឡែងមួយជាងទេកុំឲ្យវាមានឃើញវែងឆ្ងាយគឺនឹងមានការគ្រោងបង្កើតនៃរាជបណ្ឌិតសភាវិទ្យាសាស្ត្រកសិកម្មសរុបតែម្ដងជាទូទៅព្រោះនៅក្នុងកសិកម្មនេះមានវិទ្យាសាស្ត្រជាច្រើនដែលពាក់ព័ន្ធនឹងដំណាំពាក់ព័ន្ធនឹងព្រៃឈើពាក់ព័ន្ធនឹងជលផលហើយនឹងកិច្ចការដទៃទៀតដែលជាច្រើនហើយយើងនឹងគ្រោងបង្កើនឲ្យសិក្សារៀបចំនៅលើកសំឡើជាបន្តទៅប្រមុខរីប្របក្នុងការបង្កើតនេះហើយយើងឃើញថាកន្លងទៅនេះយើងបានស្រាវជ្រាវជោគជ័យជាច្រើនជាពិសេសរឿងទពូចដំណាំស្រូវហើយកន្លងទៅនេះគឺយើងមិនសូវដែលលើកតម្កើងឬក៏បានពៀនមីសស្អីផ្ដល់ជូតគាត់ក៏ដូចជាមានការវិតម្លៃជាទូទៅផ្ទៃក្នុងប្រទេសរបស់យើងទេតែងតែទទួលការគ្រប់គ្រងពីខាងអ៊ីរីទៅវិញហើយយើងពំនិនបណ្ឌិតសភាក្នុងការវិតម្លៃទៅលើកិច្ចការនេះហើយមានកិច្ចការជាច្រើនទៀតដែលយើងត្រូវសិក្សាបន្តទៀតដូចជានឹងធ្វើការស្រាវជ្រាវនៅពេលកមុខអំពីការរៀបចំក្របពូជដែលចេញពីប្រភេទ inbreed ទៅជាប្រភេទ hybrid នៅពេលកមុខនេះដើម្បីបន្សុទ្ធពូជនេះឲ្យរងាប់ធ្វើម៉េចឲ្យការនៃពូជនេះផលិតតែបានម្ដងទេមិនអាចយកទៅបន្តពូជ3-4ដងដែលធ្វើឲ្យបាត់បង់នៅគុណភាពរបស់ពូជ
នៃស្រូវឬតំដាំផ្សេងផ្សេងទៀតដែលវាជាអតិពលទៅដល់ទីផ្សារបើសិនជាយើងបដាបដោយូរទៅដល់ចុងក្រោយគឺយើងបាត់បង់ទីផ្សារតែម្ដងដែលកំពុងតែធ្វើឲ្យគេមានភាពកក់ក្ដៅចំពោះយើងហើយចុងក្រោយគឺយើងបាត់បង់នេះក៏អ្វីដែលយើងកំពុងតែគិតគូរចំពោះបញ្ហានេះដែលឡើយជំសំដួលទី2ហើយសំដុំពោះទី2គឺយើងគួរបង្កើតឲ្យមានការស្ដារព្រៃឈើឡើងវិញយ៉ាងដូចម្ដេចហើយមានប្រមាណហិកតាហើយគួរដាក់ជូនសភានៅព្រឹទ្ធសភាដែរឬទេសូមជម្រាបជូនសម្ដេចអេដាមលោកជំទាវបានជ្រាបផងដែរថាក្រោយពីខ្ញុំឡើងកាន់តំណែងជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទបើទល់ថ្ងៃនេះខ្ញុំគិតថាបាន2ឆ្នាំ2ខែ6ថ្ងៃហើយ6 7ថ្ងៃហើយហើយក្រោយពីខ្ញុំទទួលភារកិច្ចនេះគឺខ្ញុំដាក់បទបញ្ជាគឺឲ្យរៀបចំធ្វើកិច្ចការនេះជាបន្តដោយយើងពិនិត្យមើលឃើញថាការបាត់បង់ព្រៃឈើគឺជាផលលំបាកមួយសម្រាប់កម្ពុជាហើយទន្ទឹមនឹងអ្វីដែលប្រមុខរាជរដ្ឋាភិបាលបានដកហូតដីដែលផ្ដល់សម្បត្តិទៅឲ្យវិស័យកជនធ្វើការដាំដុះសូមជម្រាបជូនសម្ដេចបានជ្រាបផងដែរថាកន្លងទៅនេះគឺក្រសួងបរិស្ថានហើយនិងក្រសួងកសិកម្មរុក្ខាប្រមាញ់បានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យអ្នកវិនិយោគទុនឯកជនប្រមាណជាចូល2លានដុល្លារហើយ2លានដល់2លានហិកតាជាង2លានហិកតាហើយយើងបានដកហូតមកវិញជាបដាបដាហើយកាត់ឈឿលឲ្យប្រជាជននោះមកទល់សប្តាហ៍នេះគឺនៅសល់1លានមួយសែនហិកតាជាងហើយ1លានមួយសែនហិកតាជាងនេះគឺយើងបានធ្វើអនុញ្ញាតឲ្យគាត់ឈូសឆាយនោះក្នុងកម្រិតមួយ500ពាន់ហិកតាតែប៉ុណ្ណោះហើយមកទល់សប្តាហ៍នេះគឺទើបតែបានដាំដុះប្រមាណជាជាង400ពាន់ហិកតាតែប៉ុណ្ណោះហើយមូលហេតុអ្វីបានជាយើងមិនពន្យាកិច្ចការនេះដោយសារកិច្ចការកន្លងទៅនេះគឺយើងបានផ្ដល់សម្បត្តិដីសេដ្ឋកិច្ចហាក់បីជាលឿនប្រញាប់ពេកដោយមិនបានគិតអំពីនីតិវិធីនៃការដោះស្រាយដូច្នេះខ្ញុំនៅពេលដែលខ្ញុំចូលកាន់តំណែងនេះគឺកាត់បន្ថយគឺផ្អាកសកម្មភាពនេះសិនគឺឲ្យអ្នកវិនិយោគទុនទាំងអស់បកមករៀបចំកម្មសិទ្ធិដីធ្លីដែលបំលែងពីនៃដីសាធារណៈបរដ្ឋហើយធ្វើអនុបយោគហើយនឹងគឺរៀបចំធ្វើនៃឯកសារពាក់ព័ន្ធកម្មសិទ្ធិនៃឯកជនរបស់រដ្ឋឥឡូវនេះគឺនៅសល់ក្រុមហ៊ុនជាច្រើនដែលប្រហែលជាពាក់កដាលឥឡូវនេះក្រុមហ៊ុននៅសល់ប្រមាណជា229ក្រុមហ៊ុនដែលពីមុនមកនោះជាង300ក្រុមហ៊ុនឥឡូវកាត់បន្ថយអស់ទៅនៅសល់បើប៉ុណ្ណឹងហើយកំពុងឲ្យគាត់បំពេញនីតិវិធីហើយបំពេញនីតិវិធីនេះគឺជាបឋមទៅគឺត្រូវចុះបញ្ជីហើយសូមអនុបញ្ជាក់ហើយនៅរៀបចំកម្មសិទ្ធិដីធ្លីហើយបន្ទាប់មកគឺត្រូវរៀបចំធ្វើនៃបញ្ជីសារពើពន្ធប្រៃឈើហើយទើបឲ្យគាត់នឹងចាប់ផ្ដើមបង់ពន្ធបង់តម្លៃសួយសារកប្រៃឈើនេះមកចូលក្នុងកញ្ចប់ថវិកាជាតិហើយទើបអនុញ្ញាតឲ្យគាត់ធ្វើការបោះសម្អាតពីការមុនគឺឲ្យគ្រាន់តែយើងបានសរចរណោះឲ្យគាត់ឈូសដុតចោលតែម្ដងឥឡូវនេះយើងអត់ធ្វើចឹងទេគឺធ្វើតាមនីតិវិធីចឹងហើយបានជាមានការយឺតយ៉ាវហើយបញ្ហាបាត់បង់ព្រៃឈើនេះចង្កាយើងយល់ច្រឡំថាយើងឲ្យគេនឹងគឺកាប់
ព្រៃឈើហ្នឹងគឺដោយសារការដែលផ្ដល់សម្បត្តិដីសេដ្ឋកិច្ចដោយខ្ញុំជម្រាបជូនសម្ដេចឯកឧត្តមលោកជំទាវបានជ្រាបអញ្ចឹងគឺមកទួសប្ដថ្ងៃនេះគឺសម្អាតបានទូតតែកលាស់លៀនហិតតាទេប៉ុន្តែដោយសារនៃសម្ពាធខ្លាំងរបស់កសិករដែលយើងមើលឃើញថាកំណើនសេដ្ឋកិច្ចរបស់កម្ពុជាមានការហក់ឡើងទ្វេដងដែលយើងពិនិត្យថយក្រោយទៅនៅក្នុងឆ្នាំ2000គុត GDP ក្នុងមនុស្សម្នាក់តែ300ដុល្លារទេហើយនៅក្នុងឆ្នាំ2012 GDP មនុស្សម្នាក់951ដូច្នេះកំណើននៃសេដ្ឋកិច្ចនេះឡើង3ដងប្រជាជនក្នុងហិតាគាត់អាចទទួលបាន300 400ឬក៏200ដុល្លារហើយដល់ឆ្នាំ2012វាឡើង3ដងជាងប្រជាជនត្រូវមានសម្ពាធឬផ្ទុះហើយយើងឃើញថានៅក្នុងឆ្នាំ2012ដែលប្រមុខរាជរដ្ឋាភិបាលបានដាក់ចេញនៅនយោបាយដែលបបោ01នេះគឺវាស់ដីឲ្យជួនប្រជាជននេះគឺសម្រាប់រហូតដល់ក្នុងឆ្នាំ2014សម្រាប់បាន1,800,000ហិកតាដូច្នេះ1,800,000ហិកតានេះគឺបានសម្អាតទៅជាដីចំការដំណាំរបស់ប្រជាជននេះគឺជាអ្វីដែលយើងមើលឃើញជាក់ស្ដែងហើយដែលការសម្អាតដាំដុះដោយក្រមដីសម្បត្តិសេដ្ឋកិច្ចគឺមានប្រមាណជាកន្លះលានហិកតាទេប៉ុន្តែទន្ទឹមនេះក៏ប្រមុខរាជរដ្ឋាភិបាលបានចាត់វិធានការត្រួតពិនិត្យតាមដានដកហូតនៅដីសម្បត្តិសេដ្ឋកិច្ចណាដែលមិនបានដាំដុះតាមការកំណត់បានផែនការមេហើយបន្ទួសប្ដថ្ងៃនេះគឺខ្ញុំបានបញ្ជាឲ្យដកហូតតាមបណ្ដាខេត្តនេះបច្ចុប្បន្ននេះគឺបានរហូតទៅដល់ជាង600,000ហិកតាហើយហើយ600,000ហិកតានេះគឺយើងចាប់ផ្ដើមដំណើរការដែលធ្វើការចុះបញ្ជីផងដែរដើម្បីរក្សាជាដីសាធារណៈរបស់រដ្ឋជាប្លង់កម្មសិទ្ធិក្រាស់តែម្ដងដើម្បីជៀសវាងនៅបញ្ហាឆ្កោមឆ្កងណៃក្រោយទៀតប្រជាជនអាចទៅដដើមឬក៏មានបញ្ហាឈូឆររឿងដីនេះព្រោះសង្គមស៊ីវិលឆ្លាតឆ្លាតត្រង់អីត្រង់ថានៅពេលដែលយើងខ្វះចន្លោះនេះគឺគាត់មកផុសប្រជាជនគឺមកដដើមដីនេះនេះគឺអ្វីដែលយើងបាននឹងកំពុងគិតគូរហើយស្របពេលជាមួយនេះក៏ខ្ញុំបានស្នើសុំទៅប្រមុខរាជរដ្ឋាភិបាលដើម្បីដាក់ចេញនៅផែនការដាំដុះព្រៃឈើដែលយើងបានដកហូតដី600,000ហិកតានេះមកទល់សប្ដាហ៍នេះគឺយើងបានអំពាវនាវទៅដល់វិនិយោគទុនឲ្យគេមកជួយដាំដើមឈើនៅតំបន់ដែលយើងដែលដកហូតមកនេះគឺបានចំនួនប្រមាណជាជាង30,000ហិកតាតែប៉ុណ្ណោះហើយយើងកំពុងធ្វើជាបន្តបន្តទៀតនៅពេលកំពុងហើយសួរថាតើយើងមានលទ្ធភាពក្នុងការដែលប្រើប្រាស់ធនធានរបស់ជាតិយើងបានឬទេរឿងពាក់ព័ន្ធបញ្ហាដាំឈើឡើងវិញនេះខ្ញុំសូមជម្រាបជូនសម្ដេចឯកឧត្តមលោកជំទាវខ្ញុំស្វាគមន៍ស្វាញណារហូតដល់ខ្ញុំទៅចូលការពារថាវិការនៃគម្រោងរបស់ក្រសួងកសិកម្មនេះដោយខ្លួនឯងសូមតវ៉ាឲ្យក្រសួងសេដ្ឋកិច្ចឲ្យពិនិត្យពិចារណាធ្វើការដាំដើមឈើឡើងវិញនៅតាមអ្វីដែលយើងបាត់បង់នោះគឺมันបានដោយសំណងពោទេគឺគេថាมันអាចជួយបានទេរឿងបញ្ហានេះដូច្នេះគឺយើងមិនអាចប្រើប្រាស់ថាវិការជាតិរបស់យើងបានទេគឺយើងអាចប្រើប្រាស់តែចំពោះថាវិការដែលយើងផ្ដល់វិស័យឯកជនតែប៉ុណ្ណោះហើយសង្ឃឹមថានៅពេលអាណត្តិទី6នេះនឹងមានការនៃវិនិយោគទុនជាច្រើនទៀតដែលអាចដែលស្ម័គ្រចិត្តមកចូលរួមចំណែកធ្វើការដាំដើមឈើឡើងវិញនៅកម្ពុជាព្រោះត្រូវយល់ផងដែរថាពាក់ព័ន្ធរឿងដាំឈើឡើងវិញនេះបើសិនជាមានដីរិចរិលខ្លាំងហើយនឹងគ្មានដើមឈើគេមកដាំទេដោយសារគេចំណាយច្រើនហើយភាគច្រើន
ដីដែលបានដកហូតនេះគឺដីដែលពុះពេញទៅដោយគ្រួសលើដែលមានជំរើគ្រួសនោះប្រហែលជាណាមួយម៉ែត្រឬក៏អីចឹងនេះលាយក្របគ្រួសនោះគឺដាំឲ្យមិនដោះទេដូចជាដាំកៅស៊ូទៅដាំទៅងាប់ក៏មានដែរតំបន់មួយចំនួនដែលយើងដកហូតមកវិញនេះនេះក៏អ្វីដែលយើងកំពុងតែលំបាកហើយប្រឈមចំពោះមុខនេះហើយយើងនឹងពិចារណាតើដំណាំអ្វីដែលអាចដុះនៅក្នុងតំបន់នោះនៅពេលកមុខនេះគឺជាបញ្ហាប្រឈមថ្មីហើយទន្ទឹមនេះក៏យើងសង្ឃឹមផងដែរតាមរយៈអ្វីដែលកិច្ចសហការជាមួយនឹងអង្គការនៃសហការព្រៃឈើអាស៊ីនេះនឹងអាចជួយរួមចំណែកទៅដល់ការជំរុញរៀបចំគោលនយោបាយក៏ដូចជាផែនការនានាទៅដល់ការនៃដាំដុះឈើឡើងវិញផងដែរទន្ទឹមនេះដើម្បីការពារនិងអភិរក្សតំបន់មួយចំនួនស្ថិតនៅក្នុងសហគមន៍ព្រៃឈើយើងកំពុងពិនិត្យពិចារណាផងដែរថាតើសហគមន៍ព្រៃឈើទាំងនោះកំពុងពឹងផ្អែកទៅលើអ្វីខ្លះដែលជួយដល់សហគមន៍ព្រៃឈើដើម្បីឲ្យគាត់មានលទ្ធភាពកាត់បន្ថយការប្រើប្រាស់ធនធាននេះហើយអាចមានចំណូលគ្រប់គ្រាន់ដោយថ្មីថ្មីនេះគឺឯកឧត្តមសុកទូចបានមកជួបពិគ្រោះយោបល់ជាមួយនឹងខ្ញុំខ្ញុំបានឲ្យជាកំណត់ថាដើម្បីជួយថែរក្សានៅធនធានព្រៃឈើរបស់យើងគួរតែពង្រឹងសមត្ថភាពរបស់សហគមន៍ដែលចិញ្ចឹមសត្វដែលចិញ្ចឹមគោលែងក្នុងព្រៃអញ្ចឹងដើម្បីមានលទ្ធភាពចំណូលពីការចិញ្ចឹមនេះឬក៏ការដាំឫស្សីយកទំពាំងលក់ឥឡូវយើងកំពុងតែធ្វើការសហការជាមួយនឹងអង្គការតំបន់ដែលពាក់ព័ន្ធនៅរឿងការដាំឫស្សីនេះហើយខ្ញុំគិតថាយើងនឹងបានកំពុងតែចូលរួមនៅកិច្ចប្រជុំនោះហើយសូមគេចូលជាសមាជិកផងដែរដើម្បីមានប្រយោជន៍ពីអ្វីដែលសហគមន៍នៅពីកមុខនេះឃើញថាយើងអាចមានចំណូលមួយចំនួនកាត់បន្ថយការបំភ្លេចបំផ្លាញតែប្រៃឈើរបស់យើងពីខ្ញុំចង់ជម្រាបជូនចេះដែលយើងថាมันអាចបង្ហាញតួលេខបានទេដែលយើងថាត្រូវតែធ្វើផែនការមួយឆ្នាំប្រមាណគឺมันទាន់ជាក់លាក់ហើយសង្ឃឹមថាក្រោយការរបស់ឆ្នោតនៃរីបាលបង្កើតនៅក្នុងអាណត្តិទី6នីតិកាលទី6សុខសភានេះនឹងមានការកើតឡើងចំពោះរឿងការដាំនៃដើមឈើនៅជុំវិញទន្លេសាបនិងព្រៃកោងកាងនៅតាមមាត់សមុទ្រតំបន់មាត់សមុទ្រនេះយើងបានពិនិត្យមើលឃើញថាបញ្ហាប្រឈមជាច្រើនដែលនៅតែកើតមានដោយសារតែមានការរៀបចំកែសម្រួលកែតម្រង់រចនាសម្ព័ន្ធមួយចំនួនតាមបណ្ដាក្រសួងជាពិសេសនៅពេលដែលខ្ញុំចូលកាន់តំណែងគឺសម្ដេចតេជោគឺបានបញ្ជាដាច់ខាតឲ្យខ្ញុំនឹងរៀបចំជាបន្តបន្ទាប់ទោះបីច្បាប់ស្ដីពីការគ្រប់គ្រងព្រៃឈើស្ដាប់ច្បាប់ស្ដីអំពីការគ្រប់គ្រងជលផលក៏ដោយនៅជាធរមានក្នុងការរៀបចំជាខ្សែបណ្ដោយគឺបានចាប់បង្ខំឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់ទីមុខងារទៅឲ្យថ្នាក់ខេត្តគ្រប់គ្រងឥឡូវនេះគឺលំបាកបន្តិចជាងកាលខ្ញុំបានជួបជាមួយនឹងសម្ដេចកលាហោមពីម្សិលមិញថ្ងៃរួចហើយម្សិលមិញថ្ងៃមួយរហូតទៅដល់នៅអភិបាលខេត្តមួយចំនួនឲ្យយើងធ្វើបេសកកម្មដើម្បីចុះត្រួតពិនិត្យទៅលើនៃអាណាធិបតេយ្យមួយចំនួនក្នុងការនៃធ្វើអធិការគាត់មិនទទួលយកនៅបេសកកម្មរបស់យើងទេគាត់ថាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវតែសុំច្បាប់ក្រសួងមហាផ្ទៃសិនមុនចុះបាទហើយត្រូវជម្រាបរាយការជាមុនអីអញ្ចឹងគឺថា
ើយនេះវាផ្ទុយនឹងអ្វីដែលយើងធ្វើអធិការកិច្ចមិនអាចទៅជំនៀបគេមុនរៀបចំវាក្បួនយុទ្ធសាស្ត្រស្អាតល្អប្រសើរហើយបានយើងចោះទៅមើលមើលខ្យល់អានេះគឺជាអ្វីដែលប្រឈមចំពោះមុខរបស់យើងសូម្បីតែរឿងការពារនៅនៃធនធានធម្មជាតិរបស់យើងគឺយើងមិនអាចធ្វើអ្វីតាមដល់អ្វីដែលយើងថាតាមច្បាប់អនុវត្តតាមច្បាប់ទេត្រូវតែមានការសម្រោគសម្រួលពួកយើងបានប្រគល់ភារកិច្ចនេះទៅឲ្យថ្នាក់ខេត្តអស់ទៅហើយហើយដែលចំពោះនៃការងារដាំដើមឈើនៅជុំវិញទលាសាបនេះខ្ញុំគិតថាយើងក៏ពុំមានថវិកាក្នុងការដាំដើមមិនងាយនឹងទទួលបានទេបើទោះបីថាយើងថាខិតខំប៉ុន្តែផ្ទុយទៅវិញក៏យើងមើលឃើញថាពីមួយឆ្នាំទៅមួយឆ្នាំការកាប់បំផ្លាញនេះគឺដោយសារសម្ពាធដូចខ្ញុំបានជម្រាបជូនអញ្ចឹងសម្ពាធនៃសេដ្ឋកិច្ចរបស់យើងដូចឆ្នាំនេះក្នុង2018នេះ GDP ក្នុងមនុស្សម្នាក់ឡើងដល់$1,543មិនមែនធម្មតាទេអញ្ចឹងកសិករដែលមានធ្លាប់មានដីមហិច្ឆតាគឺមិនអាចរស់បានទេដែលវាត្រូវទាមទារនៅឆ្លៀតឱកាសក្នុងការពង្រីកដីធ្លីរបស់គាត់ហើយវាមានបញ្ហាដែលប្រទាំងប្រទឹះឬបញ្ហានេះបន្តិចហើយជានយោបាយរបស់យើងមានការសម្រោគសម្រួលច្រើនដែលជៀសវាងនៅបញ្ហាប្រឈមតាក់ទងនឹងបញ្ហានេះប៉ុន្តែទោះយ៉ាងណាក៏ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់គឺនៅតែខិតខំប្រឹងប្រែងបើទោះបីថាដឹងថាមានឧបសគ្គច្រើនក៏ដោយគឺក្រោយពីទទួលព័ត៌មានគឺខ្ញុំបញ្ជាខាងរដ្ឋបាលជលផលចុះទៅមើលជាបន្ទាន់ដែលកន្លងទៅនេះរឿងព្រៃកោងកាងអញ្ចឹងដែរជាការយើងអត់ទៅដឹងផងដីនឹងគឺដីជាការគ្រប់គ្រងឋិតលើគ្រប់គ្រងរបស់រដ្ឋបាលជលផលប៉ុន្តែថ្នាក់ខេត្តនោះបានចេញលោទៅដល់កម្មសិទ្ធិជាប្រព័ន្ធទៅទៀតដែលអញ្ចឹងយើងបានចុះទៅពិនិត្យមើលដោះស្រាយហើយដកហូតបានមួយចំនួនមកវិញកន្លងទៅនេះនេះគឺជាបញ្ហាដែលយើងមិនបានសួរនាំគ្នាតើតំបន់នោះស្ថិតនៅអង្គភាពណាឬស្ថាប័នណាគ្រប់គ្រងហើយចេញដោយអត្តនោម័តនៅថ្នាក់ខេត្តហើយក៏យើងបានជួនដំណឹងជាបន្តបន្ទាប់ដែរដែលជាតំបន់ការពារព្រៃឈើអញ្ចឹងកន្លងទៅគឺមានការចេញឧទាហរណ៍ដូចជាដីនៅតំបន់បញ្ញាលឺនេះអញ្ចឹងកន្លងទៅនេះគឺជាស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋបាលជលផលដែលកំពុងអស់របស់នៃឌីប៉ូនេះដូចគេចេះតែលើកទៅពីទៅពីពួកក្រសួងកសិកម្មនេះគឺកូនដីតំបន់នៃលិចទឹកដែលជាតំបន់ជលផលដែលអនុញ្ញាតឲ្យគាត់ធ្វើជាដីសម្បត្តិប៉ុន្តែខេត្តនោះគាត់ចេញទៅគាត់ថានៃរំលោភបំពានចេះចូលទៅដល់រួចទៅគាត់ចេញប្លង់កម្មសិទ្ធិអត់មានសួរព្រោះយើងខំរៀបចំបែបបទថាផ្ដល់កម្មសិទ្ធិឲ្យបុគ្គលណាមួយយើងគួរតែរៀបចំសុំអនុបយោគសិនពីប្រមុខរាជបាលពីដីសាធារណៈបរដ្ឋទៅជាឯកជនរបស់រដ្ឋសិនទើបយើងធ្វើការប្រគល់ទៅឲ្យគ្រួសារកសិករណាមួយដែលស្របច្បាប់ហើយខាងអាជ្ញាធរខេត្តនោះគឺគេអត់សុខចិត្តធ្វើចឹងគេថាគេចេញដោយខ្លួនគេអីចឹងក្រសួងកសិកម្មក៏មិនដឹងថាម៉េចដែរក៏សម្រោគសម្រួលទៅថាបើសិនជាចេញបានក៏ចេញទៅរឿងហ្នឹងអាហ្នឹងគឺចោតប្រកាន់មកថាក្រសួងហ្នឹងគឺចង់បានដីចង់បានអីអត់ទេយើងគ្រាន់តែសម្រោគសម្រួលធ្វើម៉េចអនុលោមទៅតាមនីតិវិធីច្បាប់តែប៉ុណ្ណោះចំណុចទី4រឿងការនៃជំរុញ
ធ្វើរុក្ខទេវីហើយយើងដែលអត់ដែលខានទេរឿងរៀបចំនេះដោយសម្ដេចប្រធានបានអញ្ជើញទៅដាំចូលរួមដាំដើមឈើនៅខេត្តព្រះវិហារកន្លងទៅនៅពេលដែលបករណាជាប់រវល់ក៏បានចាត់តាំងឲ្យសម្ដេចប្រធានបានចូលរួមហើយដាំដើមឈើនេះគឺប្រព្រឹត្តទៅជាធម្មតាទៀងទាត់ក្នុងការដាំដុះប្រចាំឆ្នាំហើយសូមបញ្ជាក់ជូនសម្ដេចឯកឧត្តមលោកជំទាវបានជ្រាបផងដែរថារាល់ការដាំដើមឈើនេះគឺយើងត្រូវរៀបចំជាណែ album មួយប្រចាំឆ្នាំណែព្រឹទ្ធព្រៀងមែនទែនថាដាំនៅពេលណាដាំរបៀបម៉េចហើយណែការលូតលាស់របស់ព្រៃឈើដែលបករណាដែលបានជាងទៅដាំនោះតើវាបានលទ្ធផលម៉េចគឺយើងបានថតរូបជាណែរូបភាពនេះគឺបញ្ចូលក្នុង album មួយឆ្នាំមួយឆ្នាំនៅពេលដែលសម្ដេចណែបករណាជាងទៅដែលដាំដើមឈើនេះគឺជូនដែលបករណាបានជ្រាបស្ដីអំពីលទ្ធផលគឺខិតខំប្រឹងប្រែងការពារព្រៃឈើរបស់យើងដាំដែលកន្លងទៅនេះដោយឡែកការដាំដើមឈើនេះគឺមាននៅថ្នាក់ខេត្តគឺដាំតាមសាលារៀនតាមវត្តអារាមតាមដីចលោះនានាដែលមានលទ្ធភាពដាំបានប៉ុន្តែដោយឡែករឿងថ្នាក់ខេត្តយើងបណ្ដាយទៅដែលឈានទៅដល់ការគ្រប់គ្រងដីនោះបានទេដោយសារខេត្តនេះគឺមិនបានសូវយកចិត្តទុកដាក់ថាអ្វីដែលគេបានដាំនោះគឺគួរថែរក្សាយ៉ាងម៉េចឬភារកិច្ចរបស់គេប៉ុន្តែភារកិច្ចរបស់ក្រសួងកន្លែងណាដែលដាំហើយគឺខ្ញុំបញ្ជាឲ្យតាមដានមើលកាប់ឆ្ការសម្អាតអីយ៉ាងម៉េចគឺនៅបានល្អប្រសើរហើយខ្ញុំបានចុះទៅត្រួតពិនិត្យជាបណ្ដាបណ្ដាផងដែរនៅក្រោយពេលដែលខ្ញុំទៅត្រួតពិនិត្យការងារមួយចំនួនក៏ខ្ញុំយកកាសមួយចំនួនទៅត្រួតពិនិត្យមើលការដាំដើមឈើលទ្ធផលដាំដើមឈើជារៀងរាល់ឆ្នាំដែលបករណាបានយាងទៅចូលរួមដាំនោះនេះគឺអ្វីដែលក្រសួងបានកំពុងធ្វើពាក់ព័ន្ធទាំងដល់នៃចំណុចទី5ដែលជាសំណុំពរពង្រីកការចូលរួមពីសាធារណជនប្រកបណាស់យើងថ្ងៃថ្ងៃគឺខិតខំប្រឹងប្រែងទៅសេនៅឯកសារនៅរៀបចំនៅបទដ្ឋានគតិយុត្តដើម្បីឲ្យប្រជាជនយើងនឹងបានចូលរួមប៉ុន្តែសប្ដាហ៍នេះយើងមានការលំបាកដែលលំបាកនោះគឺបញ្ហាប្រឈមនឹងការរស់នៅរបស់គាត់ដូចខ្ញុំបានជម្រាបជួនសម្ដេចប្រធានក៏ដូចជាឯកឧត្តមលោកជំទាវបានជ្រាបអញ្ចឹងគឺសម្ពាធការរស់នៅរបស់ប្រជាជនជាងការយើងអត់បានស៊ីជ្រៅទៅលើអាយ GDP នេះវាលឿនខ្លាំងពេកហើយស្អីក៏ដោយក៏បន្ទោសមកកសិកម្មដែរថាកសិកម្មមិនជួយបានស្អីជាដុំកំភួនអីព្រោះឥឡូវនេះយើងមើលឃើញថាកសិករបានធ្លាក់ចុះក្នុងកម្រិតមួយពាក់កណ្ដាលទៅហើយនៅក្នុងឆ្នាំ1993យើងឃើញថាតួលេខនៃពលកម្មក្នុងវិស័យកសិកម្មនេះមានប្រមាណជា 80% ឥឡូវនេះយើងបូកសរុបនៅក្នុងឆ្នាំ2017នេះគឺបានធ្លាក់មកក្នុងកម្រិតមួយ 42% ហើយនឹងមើលពិនិត្យមើលជាកោទៅពេលកមុខនៅក្នុងឆ្នាំ2030នឹងអាចធ្លាក់មកក្នុងកម្រិតមួយ 29% នៅក្នុងឆ្នាំ2050នឹងអាចធ្លាក់មកក្នុងកម្រិត 22% តែប៉ុណ្ណោះដូច្នេះយើងមើលឃើញថានៅពេលដែលកម្លាំងពលកម្មធ្លាក់ចុះនេះគឺបញ្ហាប្រឈមខ្លាំងណាស់តើកសិករណាមួយនឹងដាច់ចិត្តចេញមុននឹងដាច់ចិត្តចេញពីដីរបស់ខ្លួននេះគឺយើងមើលឃើញបញ្ហាប្រឈមហើយ
មកសពថ្ងៃនេះគឺមកទួសពថ្ងៃនេះគឺយើងគិតជាតួលេខប្រហាក់ប្រហែលគឺកសិករមានប្រមាណជា4លាន2 400,000 នាក់នៅដែលបំពេញការងារជាមុខរបរកសិកម្មនៅឡើយហើយសួរថាបើទោះបីជាកសិកររត់ចេញពីមានការធ្វើទិដ្ឋភាពស្រុកចេញពីស្រុកភូមិនោះតើវាជាអតិពលទៅដល់ការបកបខានផលដែរឬអត់ឬក៏ផលិតផលកសិកម្មមិនមានទេមានតែកើនឡើងបើយើងប្រៀបធៀបផលិតផលកសិកម្មកាលពីជំនាន់សម័យនៃសម្ដេចឪប្រកាសណានៃព្រះបរមរតនកោដ្ឋយើងឃើញថាផលិតផលដែលយើងទទួលបានក្នុងកម្រិត1ជាង2លានតោនទៅ3លានតោនតែប៉ុណ្ណោះប៉ុន្តែនៅក្នុងឆ្នាំ2017 18កន្លងទៅនេះយើងឃើញថាយើងទទួលបានរហូតដល់ 10.5 លានតោននេះជាផលិតផលស្រូវហើយដំឡូងមីរហូតដល់ 7.15 លានតោនឯណោះនេះគឺយើងឃើញថាបើទោះបីពលកម្មក្នុងវិស័យកសិកម្មធ្លាក់ចុះប៉ុន្តែកំណើននៃទិន្នផលនេះគឺបានកើនឡើងទ្វេដងចំពោះបញ្ហានេះដែលយើងមិនគួរមានការព្រួយបារម្ភទៅលើអ្វីដែលមានការប្រែប្រួលនេះទេចំណុចទី6ពង្រឹងកិច្ចសហការជាមួយនឹងដៃគូប្រកបណាស់យើងខិតខំប្រឹងប្រែងតាមរយៈកិច្ចប្រជុំនានានោះគឺតទៅគឺយើងសុំតែឲ្យគេជួយយើងគ្រប់ទាំងអស់ប៉ុន្តែបច្ចុប្បន្ននេះបើយើងប្រៀបធៀបនឹងអ្វីដែលកំណើនរបស់នៃប្រទេសកម្ពុជារបស់យើងតាមលទ្ធផលដែលបញ្ចេញដោយក្រសួងសេដ្ឋកិច្ចរៃវត្ថុឃើញថាបើយើងពិនិត្យថយក្រោយនៅក្នុងឆ្នាំ1993-95ធនធានជាតិរបស់យើងមានប្រមាណចំណាយសម្រាប់ចំណាយនោះមានតែជាង 20% តែប៉ុណ្ណោះរីឯធនធានដែលត្រូវការពីដៃគូនោះរហូតដល់ 70% ជាងប៉ុន្តែនៅក្នុងឆ្នាំ2018នេះគឺធនធានជាតិរបស់យើងដែលអាចធានាសម្រាប់ចំណាយនោះមានរហូតដល់ 80% ឯធនធានពីដៃគូមានតែ 20% តែប៉ុណ្ណោះដូច្នេះគឺថាបើយើងប្រៀបធៀបទៅលើដែលកម្លាំងពីដៃគូគឺស្ថិតនៅក្នុងកម្រិតមួយតិចមែនទែនប៉ុន្តែយើងក៏ខិតខំដែរមិនមែនថាមិនខិតខំទេប្រឹងប្រែងស្វះស្វែងក្រៅពីអ្វីដែលយើងមានធនធានខ្លួនឯងទៅខិតខំប្រឹងប្រែងរកពីដៃគូបើទោះបីនិយាយថាមានអ្នកខ្លះនិយាយថាសម្ពាធខ្លាំងខ្លាពីសហភាពអឺរ៉ុបក៏ដោយក៏យើងខិតខំអំពាវនាវឥឡូវនេះរហូតដល់នៅទូតអឺរ៉ុបនៅកម្ពុជានេះគឺបានឯកភាពទៅលើការគ្រប់គ្រងកាលពីសប្តាហ៍កន្លងទៅនេះបានដាក់សំណើសុំទៅនៅអាជ្ញាធរកណ្ដាលរបស់សហភាពអឺរ៉ុបនេះក្នុងការគ្រប់គ្រងទៅដល់ការការពារនិងគ្រប់គ្រងវិស័យជលផលនោះរហូតទៅដល់ 87 លានដុល្លារសហរដ្ឋអាមេរិកបើទោះបីអ្នកណាថាអីមិនក៏ដោយប៉ុន្តែគឺទូតអឺរ៉ុបនៅកម្ពុជាសហភាពអឺរ៉ុបនេះគឺគ្រប់គ្រងទៅដល់ការរៀបចំគម្រោងគ្រប់គ្រងទៅដល់ការការពារអភិរក្សក៏ដូចជាការអភិវឌ្ឍវិស័យវិរិបកម្មនៅកម្ពុជាផងដែរខ្ញុំគិតថាខ្ញុំបានឆ្លើយអស់ប៉ុន្តែនៅសល់2សំណួរតូចទៀតដែលពាក់ព័ន្ធនឹងសហបត្តិការក្រវិងក្រសួងនិងក្រសួងខ្ញុំក៏បានឆ្លើយនៅក្នុងគណៈកម្មការទី3ដែររឿងពាក់ព័ន្ធនឹងសហការក្រសួងនិងក្រសួងហើយក្រសួងនៃរដ្ឋធ្វើជារដ្ឋមន្ត្រីមួយមួយមិនអាចគិតថាយើងទៅបាយជាមួយគ្នាទៅជែកគ្នាអីអញ្ចឹងទេប៉ុន្តែយើងមានគណៈកម្មការគណៈកម្មការគឺអន្តរក្រសួងគឺយើងតែងតែមានការបញ្ជូនមន្ត្រីថ្នាក់ជាន់ខ្ពស់របស់យើងនេះគឺចូលរួមពិភាក្សាការងារជាបន្តបន្ទាប់ហើយក៏យើងបានរៀបចំជាវេទិកាសាធារណៈផងដែរដើម្បីឲ្យមតិយោបល់ជាច្រើន
ពីអន្តរក្រសួងក៏ដូចជាវិស័យនៃសង្គមស៊ីវិលហើយនឹងដៃគូទាំងអស់បានចូលរួមផងដែរនៅបញ្ហាកង្វល់លានីដែលប្រឈមក្នុងវិស័យនីមួយៗដូចជាក្រសួងបរិស្ថាននេះគឺមួយឆ្នាំគឺធ្វើម្ដងដឹកនាំដោយប្រមុខរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននៅគណៈរដ្ឋមន្ត្រីធ្វើវិធានការសាធារណៈហើយក៏សួរពាក់ព័ន្ធទាំងអស់នឹងចូលរួមជបល់ហើយជាមួយនឹងដៃគូពាក់ព័ន្ធនឹងសង្គមស៊ីវិលផងដែរហើយព្រះសង្ឃក៏អាចចូលរួមប៉ុន្តែដែលក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទគឺតែងតែអញ្ជើញអាជ្ញាធរដែនដីនៃក្រសួងពាក់ព័ន្ធក៏ដូចជាអ្នកសង្គមស៊ីវិលវិស័យឯកជនទាំងអស់មួយឆ្នាំខ្ញុំធ្វើវិធានការផ្ទងជា3ដងទៅ4ដងដែលវិធានការសាធារណៈស្ដីអំពីកសិកម្មរុក្ខាប្រមាញ់នេសាទគឺមួយឆ្នាំធ្វើម្ដងតែម្ដងគឺនៅចម្រុះឲ្យគេលើកហើយម្ដងម្ដងគឺអាចអញ្ជើញមនុស្សចូលមិនតិចជាង 1,000 នាក់ទេដែលចូលរួមដើម្បីចូលរួមបញ្ចុះបល់ជាមួយនឹងអាជ្ញាធរដែនដីហើយនឹងក្រសួងពាក់ព័ន្ធទាំងអស់ដើម្បីផ្ដល់ជាយោបល់តើក្រសួងកសិកម្មដែលមានបញ្ហាអ្វីខ្លះដែលខ្វះខាតក្នុងការដឹកនាំហើយនឹងគ្រប់គ្រងលើវិស័យនេះគឺយើងទទួលបាននៅពុទ្ធិជាច្រើនដើម្បីធ្វើកំណែតម្រង់នៅពេលកមុខហើយខ្ញុំគិតថាប្រមាណអាណត្តិមកហើយដែលរដ្ឋមន្ត្រីមិនដែលហ៊ានធ្វើវិធានការសាធារណៈទេគឺខ្ញុំគឺលះបង់អ្វីទាំងអស់ដើម្បីតាមដានស្ដាប់នៅអ្វីដែលជាមតិយោបល់ដែលយើងដែលបានធ្វើតែងមានកំហុសខុសឆ្គងខ្លះខ្លះដើម្បីរកនៅកន្លែងដែលផ្លូវត្រូវដើរដាក់ឲ្យចំចំណុចទី8ដែលជាសំដងពោត្រូវតែអនុវត្តលើកិច្ចព្រមព្រៀងនេះក្នុងការចូលភាគទានជាដើមគឺ $30,000ពាក់ព័ន្ធកិច្ចការនេះគឺប្រកបណាស់ឯដំដែលបានលើកឡើងគឺខ្ញុំគិតថាយើងមិនមែនជាទៅធ្វើឲ្យសញ្ញេឲ្យចោលនោះទេគឺត្រូវតែតាមដានឲ្យគេមានគម្រោងការដែលត្រូវធ្វើនេះគឺមុននឹងចូលជាសមាជិកពេញសិទ្ធិក៏មានបេសកកម្មគេមកទូលពិនិត្យរឿងបង្កើតនៅវិជាស្ថានមួយនៅកម្ពុជាផងដែរប៉ុន្តែនោះក៏ក្រសួងមួយចំនួនចំណែកនន្ទាជាមួយនឹងក្រសួងកសិកម្មគឺនៅពេលដែលគេចុះទៅពិគ្រោះយោបល់ហ្នឹងគឺប្រឆាំងថាមិនគួរធ្វើនៅក្រសួងកសិកម្មទេធ្វើនៅក្រសួងបរិស្ថានវិញអីអញ្ចឹងដល់អញ្ចឹងទៅកូរ៉េហ្នឹងក៏រៀបរែកដែររឿងបញ្ហានេះដូចជាការយើងអ្នកដើមកំណត់អ្នករៀបចំសុំទៅហើយប៉ុន្តែជាការមានភាពចំណែនដល់អញ្ចឹងទៅវាមានប៉ះពាល់អញ្ចឹងគេដកថយបន្តិចរឿងកិច្ចការនេះនេះគឺអ្វីដែលខ្ញុំពិនិត្យឃើញជារួមនៅលទ្ធផលថ្មីថ្មីហើយនឹងពាក់ព័ន្ធនឹងភាគទាន $30,000នេះគឺភាគីកូរ៉េគឺគេជួយ 80% បើទោះបីថាគេជាការដឹកនាំឬជាសមាជិកមួយដែរហើយក្នុងនេះសមាជិករហូតដល់13ប្រទេសគេឲ្យប្រទេសនីមួយៗចូលតែ 1% ទេនៅ 1% ទេកុំឲ្យវាតិចជាង 1% ដូច្នេះដែលថាវិការ30,000នេះវាតិចទួចណាស់ចំពោះអ្វីដែលនៃវិភាគទានរួមរបស់សាធារណរដ្ឋកូរ៉េហើយសាធារណរដ្ឋកូរ៉េគឺជាសត្វដែលជាប្រទេសមួយដែលគិតថាគេចង់បានមុខបានមាត់ដែរក្នុងការជួយដល់ការអភិវឌ្ឍនៅប្រទេសមួយចំនួននៅក្នុងតំបន់របស់យើងលើកលែងតែប្រទេស 3-4 ទេដែលគេនៅពិនិត្យមើលថាតើមានផលប្រយោជន៍អីសំខាន់ដែលសារគេដូចជាមហាអំណាចនៅក្នុងតំបន់អាស៊ីយើងនេះហើយដូចជាប្រទេសកាហ្សាក់ស្ថានមិនទាន់នៅចុះតរិកានៅឡើយប្រទេសនៅសិង្ហបុរីទី2ហើយនៅប្រទេសទី3គឺនៅថៃ
ហើយមានប្រទេសមួយទៀតដែលមិនទាន់បានចុះលេខាឃើញថាគេប្រទេសម៉ាឡេស៊ីដែលឃើញថាប្រទេសគេនោះគឺមានលទ្ធភាពគេធនធានគេច្រើនអីចឹងមិននឹកស្មានថានៅកូរ៉េឲ្យទៅមិនធំជាងធនធានអីគេអញ្ចឹងប្រហែលជាគេនឹកឃើញអញ្ចឹងបានគេមិនទាន់ចុះប៉ុន្តែដល់ឯងយើងទោះបីជាធនធានដូចខ្ញុំបានជម្រាបជូនអញ្ចឹងចំណាយថាវិការជាតិគ្រប់ 10-80% ក៏ដោយក៏យើងត្រូវខិតខំដែរព្រោះជាការចូលរួមចំណាយមួយការពារដល់បរិស្ថាននិងបរិយាកាសនៅក្នុងតំបន់និងពិភពលោករបស់យើងនៅពេលខាងមុខខ្ញុំគិតថាណែសំណុំពរគឺចប់ធម្មណែនៅពរទី8នេះក៏សូមអរគុណចំពោះសម្ដេចដែលអនុញ្ញាតឲ្យខ្ញុំបានបំភ្លឺអរគុណចំពោះសម្ដេចអៃដាមលោកជំទាវដែលបានតាមដានស្ដាប់នៅអ្វីដែលខ្ញុំបានឆ្លើយនៅពេលនេះសូមអរគុណសូមដាក់ជូនអង្គប្រជុំអនុម័តលើខ្លឹមសារទាំងមូលនៃសេចក្តីព្រាងច្បាប់បើយល់ព្រមដែលឥតកែប្រែនិងចាត់ទុកជាការប្រញាប់សូមមេត្តាលើកដៃសូមគោរពសម្តេចប្រធានព្រឹទ្ធសភាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាយដាមអនុប្រធានទី2ព្រឹទ្ធសភាជាទីគោរពដ៏ជ្រាលជ្រៅសម្លេងអនុម័តច្បាប់ស្ដីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងស្ដីពីការបង្កើតអង្គការប្រតិបត្តិការនៃព្រៃឈើអាស៊ីនេះមានចំនួន59សម្លេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលសេចក្តីដូចបានគោរពរាយការណ៍ជូននេះសូមសម្ដេចប្រធានព្រឹទ្ធសភាមេត្តាជ្រាបដល់ខ្ពង់ខ្ពស់សូមជឿនដំណាងរាជរដ្ឋាភិបាលមនុស្សអនសូមអរគុណសម្ដេចសារជាថ្មីម្ដងទៀតខ្ញុំសូមគោរពសម្ដេចវិបុលសេនាភិបាលសៃឈុំប្រធានព្រឹទ្ធសភាជាទីគោរពដ៏ជ្រាលជ្រៅបំផុតសូមគោរពសម្ដេចអនុប្រធានព្រឹទ្ធសភាជាទីគោរពដ៏ជ្រាលជ្រៅសម្ដេចអៃដាមលោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភាជាទីគោរពជាថ្មីម្ដងទៀតក្នុងនាមដ៏ពុកពុះវិរិយភិបាលកម្ពុជាក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ដាប់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាបាទសូមថ្លែងម្ដងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចពីបុលសេនាភក្តីសៃជុំប្រធានព្រឹទ្ធសភាជាទីគោរពដ៏ជ្រាលជ្រៅបំផុតសម្ដេចអៃដាមលោកជំទាវដែលបានអនុម័តជាស្ថាពរទៅលើសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតអង្គការសហវត្តការព្រៃឈើអាស៊ីហៅកាត់អាហ្វូកូនាពេលនេះក្នុងបរិយាកាសស្និទ្ធស្នាលបំផុតជារួមការអនុម័តជាស្ថាពរលើការចុះកិច្ចព្រមព្រៀងបង្កើតអង្គការសហវត្តការព្រៃឈើអាស៊ីអាហ្វូកូនេះគឺបានឆ្លើយតបដោយពិតប្រាកដទៅនឹងស្ថានភាពបច្ចុប្បន្នក្នុងក្របខ័ណ្ឌកំណែទម្រង់ស៊ីជម្រៅវិស័យព្រៃឈើនៅកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងឆ្លៀសវៃបំផុតរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាចក្រកម្ពុជាជាពិសេសនាមធានាការគ្រប់គ្រងនិងអភិវឌ្ឍធនធានព្រៃឈើប្រកបដោយនិរន្តរភាពដើម្បីជាគុណប្រយោជន៍យូរអង្វែងសម្រាប់ប្រជាជនយើងនាពេលបច្ចុប្បន្ននិងជាមរតកដ៏មានតម្លៃសម្រាប់កូនចៅជំនាន់ក្រោយទៀតនិងសង្គមជាតិយើងទាំងមូលជាទីបញ្ចប់ខ្ញុំបាទសូមគោរពជូនពរបបប្រសើរជូនសម្ដេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភាសម្ដេចអៃដាមលោកជំទាវសូមទទួលបាននៅសេរីសួស្តីជ័យមង្គលវិបុលសុខបបប្រសើរនិង
ព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្រឿងទ្រនសូមអរគុណបាទសូមចំរបៀបរៈទី3សូមអញ្ជើញដំណើររៀនរដ្ឋបាលសម្រាប់ហើយអង្គប្រជុំបន្តពិភាក្សារបៀបរៈទី4របៀបរៈទី4នេះគឺការពិនិត្យនិងអយុបល់លើសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មមាត្រា3មាត្រា23មាត្រា30មាត្រា33មាត្រា34មាត្រា35មាត្រា36មាត្រា37មាត្រា38មាត្រា39និងមាត្រា40នៃច្បាប់ស្តីពីការគ្រប់គ្រងនិងធ្វើអាជីវកម្មធនធានរ៉ែដែលត្រូវប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខ NOSOR/RO/07/09/09ចុះថ្ងៃទី13ខែកក្កដាឆ្នាំ2001តំណាងរាជរដ្ឋាភិបាលដែលអញ្ជើញមកការពារសេចក្តីព្រៀងច្បាប់នេះរួមមាន1អាយដាមស៊ុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពល2អាយដាមដិតទីណារដ្ឋលេខាធិការក្រសួងរ៉ែនិងធម្មពល3អាយដាមម៉េងសាធិរារដ្ឋលេខាធិការក្រសួងរ៉ែនិងធម្មពល4អាយដាមកើតរដ្ឋរដ្ឋលេខាធិការក្រសួងយុតិធម៌និងអមដោយមន្ត្រីជាន់ខ្ពស់និងមន្ត្រីជំនាញចំនួន3រូបទៀតសូមអញ្ជើញឯកឧត្តមគង់សរិយប្រធានគណៈកម្មការសាធារណការដឹកជញ្ជូនអាកាសចរស៊ីវិលប្រធានទូរគមនាគមន៍ឧស្សាហកម្មរាយធម្មពលពាណិជ្ជកម្មរៀបចំដែនដីនគររូបនីយកម្មនិងសំណងរាយការណ៍ជូនអង្គប្រជុំសូមគោរពសម្តេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមអនុប្រធានព្រឹទ្ធសភាសូមថ្វាយបង្គំនិងសូមគោរពសម្តេចទូចទាវឯកឧត្តមសមាជិកាសមាជិកព្រឹទ្ធសភាសូមគោរពឯកឧត្តមតំណាងរាជរដ្ឋាភិបាលនិងសហការីសូមគោរពភ្ញៀវអកិត្តិយសទាំងអស់តាំងនាមឲ្យគណៈកម្មការសាធារណការដឹកជញ្ជូនអាកាសចរសិវិលប្រិសនីទូរគមនាគមន៍ឧស្សាហកម្មរាយធម្មពលនិកកម្មរៀបចំដែនដីនគររៀបរៀងកម្មនិងសំណងទូព្រះមង្គមខ្ញុំបាទសូមអនុញ្ញាតនាំយកយោបល់ស្ដីពីការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មមាត្រា3មាត្រា23មាត្រា30មាត្រា33មាត្រា34មាត្រា35មាត្រា36មាត្រា37មាត្រា38មាត្រា39និងមាត្រា40នៃច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មទុនធានរ៉ែដែលបានប្រកាសឲ្យប្រើតាមព្រះរាជក្រមលេខ NOSOR/RO/07/09
07/01/09ចុះថ្ងៃទី13ខែកក្កដាឆ្នាំ2001មកជម្រាបជូនដោយតទៅគណៈកម្មការចន្ទ្រៃប្រតិភិបានបញ្ជូនសេចក្តីព្រាងច្បាប់នេះដោយភ្ជាប់មកជាមួយនៅសេចក្តីថ្លែងហេតុមកគណៈកម្មការទី9តាមលិខិតលេខ071/06/18 ពស.នវចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ដើម្បីពិនិត្យសិក្សាហើយចាត់ទុកជាការប្រញាប់និងនាំយកយោបល់ជូនគណៈកម្មការចន្ទ្រៃនិងអង្គប្រជុំប្រតិភិស្របតាមចម្ពោះ32ប្រការ32ចម្ពោះទី6នៃបទបញ្ជាផ្ទៃក្នុងប្រតិភិព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2018គណៈកម្មការបានបើកកិច្ចប្រជុំផ្ទៃក្នុងដើម្បីលើកយកសំណើខាងលើនេះយកមកពិនិត្យហើយយល់ឃើញថាសេចក្តីព្រាងច្បាប់នេះអាចលើកយកមកពិនិត្យនិងឲ្យយោបល់បានគណៈកម្មការបានសុំយោបល់ពីគ្រប់សមាជិកព្រឹទ្ធសភាទាំងអស់តាមលិខិតលេខ008/06/18/09ចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018ស្របតាមប្រការ32ចំពោះទី6នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាគណៈកម្មការទទួលយោបល់ឆ្លើយតបពីសមាជិកសមាជិកាព្រឹទ្ធសភាវិញមានយោបល់ជល់ព្រមដោយឥតកែប្រែចំនួន61រូបនិងសមាជិកព្រឹទ្ធសភា1រូបសមច្បាប់រសៀលថ្ងៃទី5ខែមិថុនាឆ្នាំ2018គណៈកម្មការបានបិទកិច្ចបើកកិច្ចប្រជុំជាមួយតំណាងរាជរដ្ឋាភិបាលដឹកនាំដោយឯកឧត្តមស៊ីសែមរដ្ឋមន្ត្រីក្រសួងរាយនងធម្មពលនិងសហការីព្រមទាំងមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអគ្គនាយកដ្ឋានសេវាច្បាប់និងសមូហភាពដែនដីអំពីទម្រង់ច្បាប់សេចក្តីព្រាងច្បាប់នេះតាក់តែងឡើងជាលាយលក្ខណ៍អក្សរមានចំណងជើងនៃច្បាប់រួមមាន2មាត្រាព្រមទាំងភ្ជាប់មកជាមួយនៅសេចក្តីហែងហេតុបញ្ជាក់អំពីហេតុផលនិងគោលបំណងសេចក្តីព្រាងច្បាប់នេះត្រូវបានរដ្ឋសភានៃប្រជាធិបតេយ្យកម្ពុជាអនុម័តយល់ព្រមចំនួន112សំឡេងនៃចំនួនសមាជិករដ្ឋសភាទាំងមូលនៅថ្ងៃប្រហោះទី31ខែឧសភាឆ្នាំ2018នាសម័យប្រជុំរដ្ឋសភាលើកទី10និតិកាលទី5រដ្ឋសភាបានបញ្ជូនសេចក្តីព្រាងច្បាប់នេះមកព្រឹទ្ធសភាដើម្បីពិនិត្យហើយឲ្យយោបល់ដោយចាត់ទុកជាការប្រញាប់តាមលិខិតលេខ198រស.ចុះថ្ងៃទី31ខែឧសភាឆ្នាំ2018ស្របតាមមាត្រា113ថ្មីចំពោះទី8ថ្មីនៃរដ្ឋធម្មនុញ្ញអំពីខ្លឹមសារនៃសេចក្តីព្រាងច្បាប់ប្រទេសដែលសម្បូរធនធានរ៉ែគឺជាប្រទេសមួយដែលមានកំណត់មហាសាលដែលធម្មជាតិបានផ្ដល់ឲ្យប្រជាជាតិនោះធនធានរ៉ែដែលជាធនធានធម្មជាតិមិនក៏កើតឡើងវិញតម្រូវឲ្យមានការគ្រប់គ្រងប្រកបដោយការប្រុងប្រយ័ត្នខ្ពស់តម្រូវការនៃការអភិវឌ្ឍត្រូវមានតុល្យភាពនិងការអភិរក្សដើម្បីរក្សាលំនឹងបរិស្ថាននិងចេរភាពសេដ្ឋកិច្ចសង្គមធនធានរ៉ែមួយចំនួនមិនចាំបាច់ត្រូវអភិវឌ្ឍក្នុងស្ថានភាពប្រថុយប្រថានឡើយប៉ុន្តែធនធានរ៉ែទាំងអស់ក៏មិនត្រូវកប់ចោលដោយមិនគិតអំពីតម្រូវការជាលក្ខណៈយន្តសាស្ត្រក្នុងការអភិវឌ្ឍជាតិនោះទេដូច្នេះការធ្វើសារពើពន្ធធនធានរ៉ែជាតិជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់ការសម្រេចអភិវឌ្ឍឬអភិរក្សដោយសច្ចានុម័តនិងកតេបណ្ឌិតកម្ពុជាត្រូវបានចាត់ទុកជាប្រទេសដែលមានធនធានរ៉ែច្រើនប្រភេទរាជរដ្ឋាភិបាលបានខិតខំជាជំហានជំហាន
ដើម្បីកំណត់ឲ្យបានជាក់លាក់នៅទំហំនិងបរិមាណធនធានរាយទាំងនោះក្នុងការសិក្សាកំឡុងទសវត្សរ៍ទី8និងទី9នៃសតវត្សរ៍ទី20បានបង្ហាញឲ្យឃើញនូវវត្តមានធនធានរាយប្រកបដោយសក្តានុពលក្នុងប្រទេសកម្ពុជាដែលជាបច្ច័យដ៏សំខាន់ក្នុងការទាក់ទាញចំណាប់អារម្មណ៍របស់ធុរជនក្នុងវិស័យរាយក្រោយពេលដែលប្រទេសកម្ពុជាទទួលបាននូវសុខសន្តិភាពពេញលេញក្រោមនយោបាយឈ្នះឈ្នះរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានាឆ្នាំ1998វិស័យរ៉ែបានចាប់ដើមមានសន្ទុះរីកចម្រើនជាលំដាប់ដែលតម្រូវឲ្យមានការរៀបចំដាក់ចេញនូវគោលនយោបាយដ៏ជាក់លាក់មួយក្នុងគោលដៅតម្រង់ទិសការអភិវឌ្ឍធនរៀនរ៉ែមានសក្តានុពលព្រមជាមួយនោះកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2018ថ្មីថ្មីនេះសម្តេចនាយករដ្ឋមន្ត្រីបានសម្រេចដាក់ចេញនូវគោលនយោបាយជាតិស្តីពីធនធានរ៉ែឆ្នាំ2018-2028ដែលរៀបចំឡើងស្របនឹងផែនការសកម្មភាពសហប្រតិការរ៉ែអាស៊ានឆ្នាំ2016-2025ក្នុងគោលបំណងធានាឲ្យបាននៅការអភិវឌ្ឍវិស័យរ៉ែប្រកបដោយចីរភាពនិងសម្រេចបាននៅសមរណកម្មសេដ្ឋកិច្ចក្នុងតំបន់អាស៊ានតាមគោលដៅឆ្នាំ2025ដែលបានអនុម័តដោយកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានជាជាក់ស្ដែងកន្លងមកនេះសម្រាប់រ៉ែសំណងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្គត់ផ្គង់វត្ថុធាតុដើមមានថ្មសំណងគ្រួសខ្សាច់ឡាតេរីតសម្រាប់បម្រើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានវារីអគ្គិសនីទំនប់ធារាសាស្ត្រនិងសំណង់នានាទូទាំងប្រទេសដែលប្រើកម្លាំងពលកម្មជាង5000នាក់និងមានទុនវិនិយោគសរុបប្រមាណ335លានដុល្លារអាមេរិកផ្នែករ៉ែឧស្សាហកម្មក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរក្នុងនោះការធ្វើអាជីវកម្មថ្មកម្ៅសម្រាប់ផ្គត់ផ្គង់ដល់រោងចក្រផលិតស៊ីម៉ងត៍ក្នុងស្រុកបានកើនឡើងយ៉ាងខ្លាំងបច្ចុប្បន្នមានរោងចក្រផលិតស៊ីម៉ងត៍ចំនួន5កំពុងដំណើរការហើយដែលអាចមានលទ្ធភាពផ្គត់ផ្គង់ស៊ីម៉ងត៍ប្រមាណ7លានតោនក្នុងមួយឆ្នាំឆ្លើយតបទៅនឹងតម្រូវការសាងសង់និងការកាត់បន្ថយជាអតិបរមានៅការនាំចូលផលិតស៊ីម៉ងត៍ផលិតផលស៊ីម៉ងត៍ពីក្រៅប្រទេសជាងនេះទៅទៀតអាជីវកម្មថ្មកំបោរនេះក៏បានប្រើប្រាស់ជាវត្ថុធាតុដើមសម្រាប់ផ្គត់ផ្គង់ដល់រោងចក្រអគ្គិសនីនិងដល់អាជីវកម្មផលិតចំណីសត្វផងដែរចំពោះរ៉ែលោហៈវិញគិតចុងឆ្នាំគិតត្រឹមចុងឆ្នាំ2017បានផ្ដល់អាជ្ញាប័ណ្ណរុករកធនធានរ៉ែចំនួន54ដល់វិនិយោគិនទាំងក្នុងនិងក្រៅប្រទេសដើម្បីធ្វើការសិក្សាស្រាវជ្រាវរ៉ែលោហៈដែលរួមមានរ៉ែដែកមាសទង់ដែងនិងរ៉ែបុកស៊ីតដោយឡែកអាជ្ញាប័ណ្ណឧស្សាហកម្មអាជីវកម្មធនធានរ៉ែចំនួន27បានផ្ដល់ដល់វិនិយោគិនសម្រាប់ធ្វើអាជីវកម្មរ៉ែដែកមាសជុំថ្មនិងខ្សាច់សេលីកាដែលក្នុងនោះឧស្សាហកម្មអាជីវកម្មរ៉ែមាសខ្នាតមធ្យមមួយកំពុងដំណើរការការសាងសង់រោងចក្រដែលគ្រោងនឹងចាប់ដំណើរការអាជីវកម្មរ៉ែមាសនាឆ្នាំ2018នេះទុនវិនិយោគសរុបសម្រាប់រ៉ែឧស្សាហកម្មមានចំនួន733លានដុល្លារអាមេរិកដែលប្រើកម្លាំងពលកម្មចំនួនប្រមាណ1500នាក់ដោយឡែកច្បាប់ស្តីពីការគ្រប់គ្រងនិងអាជីវកម្មធនធានរ៉ែក្នុងឆ្នាំ2001
ដែលបានអនុវត្តក្នុងរយៈពេល16ឆ្នាំកន្លងមកបានបង្ហាញឲ្យឃើញថាច្បាប់នេះនៅមានចំណុចខ្វះខាតមួយចំនួនដែលពុំទាន់ឆ្លើយតបទៅនឹងការវិវត្តនៃវិស័យរ៉ែក្នុងបរិបទនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងបរិស្ថានរបស់ប្រជាជាតិកម្ពុជានាពេលបច្ចុប្បន្នអាស្រ័យហេតុនេះរាជរដ្ឋាភិបាលបានរៀបចំតាក់តែងសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មនេះឡើងក្នុងគោលបំណងបំពេញចន្លោះខ្វះខាតមួយចំនួនដូចជាគ្រប់ប្រភេទបទល្មើសធនធានរ៉ែទាំងអស់កន្លងមកតម្រូវឲ្យប្រើប្រាស់នីតិវិធីតុលាការក្នុងការអនុវត្តទូទាត់ទោះបីរូបភាពល្មើសនោះមានលក្ខណៈតូចតាចក៏ដោយដូចជាការធ្វើអាជីវកម្មរំដៅដីជាដើមការធ្វើវិសោធនកម្មលើបទបញ្ញត្តិស្តីពីទូទាត់ក្នុងច្បាប់នេះដើម្បីបើកផ្លូវឲ្យមានការពិន័យរដ្ឋបាលជាមុននិងឈានទៅដល់ការប្រើប្រាស់នីតិវិធីតុលាការក្នុងការផ្ដន្ទាទោសពីនៃជាប្រាក់និងដាក់ពន្ធនាគារស្របនឹងទម្ងន់ទោសដែលបានប្រព្រឹត្តល្មើសរៀងចាលនិងផ្ដល់ទំនុកចិត្តដល់សាធារណជនពីសក្តិសិទ្ធិភាពនៃការអនុវត្តច្បាប់ច្បាប់កន្លងមកពុំមានមាត្រាណាមួយអនុញ្ញាតឲ្យមន្ត្រីជំនាញវិស័យរ៉ែនៃក្រសួងរ៉ែនិងធម្មពលមាននីតិសម្បទាជាមន្ត្រីនគរបាលយុទ្ធសាស្ត្រនៅឡើយដែលជាហេតុធ្វើឲ្យមានការលំបាកក្នុងការបង្ក្រាបនៅបទល្មើសធនធានរ៉ែឲ្យមានប្រសិទ្ធភាពតាមរយៈការធ្វើវិសោធនកម្មនាពេលនេះគូផ្សំជាមួយនឹងគោលនយោបាយជាតិស្ដីពីធនធានរ៉ែឆ្នាំ2018-2028គណៈកម្មការទី9យល់ឃើញថាការធ្វើអាជីវកម្មធនធានរ៉ែដែលគ្មានការអនុញ្ញាតនឹងត្រូវលុបបំបាត់រាជរដ្ឋាភិបាលនឹងដាក់ចេញនូវវិធានការទប់ស្កាត់និងវិធានការអប់រំតម្រង់ទិសចំពោះអាជីវកម្មធនធានរ៉ែទាំងនោះឲ្យមានប្រសិទ្ធភាពដោយធ្វើការសិក្សាពិនិត្យតាមករណីនីមួយៗវិធានការដែលរាជរដ្ឋាភិបាលប្រកាន់យកទាំងឡាយនោះគឺសំដៅធ្វើឲ្យប្រសើរនូវគុណភាពនៃជីវិតរបស់អ្នកជីករ៉ែដែលគ្មានការអនុញ្ញាតនិងអ្នកដែលរងផលប៉ះពាល់ដោយផ្ទាល់ឬដោយប្រយោលពីសកម្មភាពគ្មានការអនុញ្ញាតនេះវិធានការនោះក៏សំដៅធ្វើឲ្យប្រសើរដល់ការរួមចំណែកអភិវឌ្ឍប្រកបដោយចីរភាពនិងប្រកបដោយការទទួលខុសត្រូវខ្ពស់ចំពោះវិស័យរ៉ែកម្ពុជាផងដែរការទប់ស្កាត់និងការអប់រំតម្រង់ទិសចំពោះអាជីវកម្មធនធានរ៉ែដែលគ្មានការអនុញ្ញាតទាមទារឲ្យមានការចូលរួមពីសង្គមស៊ីវិលនិងប្រជាពលរដ្ឋក្នុងន័យនេះសង្គមស៊ីវិលនិងប្រជាពលរដ្ឋអាចអនុវត្តចិត្តរបស់ខ្លួនស្របតាមច្បាប់ដើម្បីចូលរួមជួយដល់រាជរដ្ឋាភិបាលក្នុងការលុបបំបាត់អាជីវកម្មធនធានរ៉ែដែលគ្មានការអនុញ្ញាតសេចក្តីសន្និដ្ឋានក្រោយពីបានពិនិត្យសិក្សាលើទម្រង់ច្បាប់ខ្លឹមសាររួមខ្លឹមសារទូទៅនៃសេចក្តីព្រាងច្បាប់ការផ្ដល់យោបល់និងអនុសាសន៍ក្នុងកិច្ចប្រជុំគណៈកម្មការរួមទាំងការឆ្លើយបំភ្លឺពីតំណាងរាជរដ្ឋាភិបាលរួចមកគណៈកម្មការយល់ឃើញថាសេចក្តីព្រាងច្បាប់នេះរៀបចំឡើងស្របតាមទម្រង់និងគតិច្បាប់គណៈកម្មការយល់ឃើញថាសេចក្តីព្រាងច្បាប់នេះនឹងជំរុញការអនុវត្តច្បាប់ឲ្យកាន់តែមានប្រសិទ្ធភាពថែមឡើងទៀតដូចជាការកាត់បន្ថយជាអតិប្រមាណនៅគ្រប់រូបភាពនៃបទល្មើសក្នុងវិស័យរ៉ែដើម្បីឆ្លើយតបទៅនឹងការវិវត្តនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងបរិស្ថាននៃប្រជាជនកម្ពុជានិងសម្ដៅបង្កើនចំនួនថវិកាជាតិបានមួយផ្នែកធំគណៈកម្មការទី9ប្រតិភិអនុម័តយល់ព្រមជាឯកច្ឆន្ទស្នើសុំសម្ដេចប្រធានគណៈកម្មការចន្ទ្រៃដាក់បញ្ចូលសេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មមាត្រា3មាត្រា23មាត្រា30
មាត្រា33មាត្រា34មាត្រា35មាត្រា36មាត្រា37មាត្រា38មាត្រា39និងមាត្រា40នៃច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មទុនធានរ៉ែដែលប្រកាសឲ្យប្រើដោយវិរិយក្រមលេខនសរកម07/01/09ចុះថ្ងៃទី13ខែកក្កដាឆ្នាំ2001ទៅក្នុងរបៀបវិរៈនៃអង្គប្រជុំប្រតិភិអាស្រ័យដោយបានទូថ្លែងនឹងជំរាបជូនខាងលើសូមសម្ដេចវិបលសេនាភក្តីប្រធានប្រតិភិឯកឧត្តមលោកប្រធានប្រតិភិសម្ដេចឯកឧត្តមលោកជំទាវសមាជិកសមាជិកាប្រតិភិព្រះមេត្តានិងមេត្តាពិនិត្យពិភាក្សានឹងអនុម័តជាក្តីព្រៀងច្បាប់ទាំងមូលដោយអត់កែប្រែនឹងចាត់ទុកជាការប្រញាប់តាមខុសគួរសូមអរប្រគុណនិងអរគុណបាទយោងប្រការ58ចំពោះទី9នៃបទបញ្ជាផ្ទៃក្នុងព្រឹទ្ធសភាខ្ញុំសូមដាក់ជូនអង្គប្រជុំពិភាក្សានិងផ្ដល់យោបល់លើសេចក្តីសន្និដ្ឋានរួមរបស់គណៈកម្មការដោយមិនមានសមាជិកអង្គប្រជុំដាក់សំណើសូមមានយោបល់ទេដូច្នេះខ្ញុំសូមដាក់ជូនអង្គប្រជុំអនុម័តលើខ្លឹមសារទាំងមូលនៃសេចក្តីព្រៀងច្បាប់បើយល់ព្រមដោយឥតកែប្រែនិងចាត់ទុកជាការប្រញាប់សូមមេត្តាលើកដៃសូមគោរពសម្ដេចវិបលសេនាភក្តីប្រធានព្រឹទ្ធសភាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាយដាមទេពងួនអនុប្រធានទី2ព្រឹទ្ធសភាជាទីគោរពដ៏ជ្រាលជ្រៅសំឡេងអនុម័តច្បាប់ស្ដីពីវិសោធនកម្មមាត្រា3មាត្រា23មាត្រា30មាត្រា33មាត្រា34មាត្រា35មាត្រា36មាត្រា37មាត្រា38មាត្រា39មាត្រា40នៃច្បាប់ស្ដីពីការគ្រប់គ្រងនៃការធ្វើអាជីវកម្មធនធានរ៉ែដែលត្រូវប្រកាសឲ្យប្រើប្រតិក្រមលេខនោសរកម0701/09ចុះថ្ងៃទី13ខែកក្កដាឆ្នាំ2001នេះមានចំនួន59សំឡេងនៃចំនួនសមាជិកាប្រសិទ្ធិទាំងមូលសូមសម្ដេចប្រធានប្រសិទ្ធិមេត្តាជ្រាបដល់ខ្ពង់ខ្ពស់សូមអញ្ជើញតំណាងរាជរដ្ឋាភិបាលមាននិមន្តខ្ញុំបាទសូមគោរពសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រតិភិជាទីគោរពដល់ខ្ពង់ខ្ពស់សូមគោរពអាដាមអនុប្រធានទី2សូមថ្វាយបង្គំនិងសូមគោរពសម្ដេចលោកជំទាវអាដាមសមាជិកសមាជិកានៃប្រតិភិនិងអង្គប្រជុំនៃប្រតិភិទាំងមូលតាំងនាមក្រសួងរាយនឹងធម្មពលនិងក្រសួងយុតិធម៌ដែលមានអាដាមការិតជាតំណាងមកបានទទួលភារកិច្ចពីរដ្ឋាភិបាលមកការពារសេចក្តីព្រៀងច្បាប់នេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រតិភិដែលបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មនៃមាត្រាទាំង11នៃច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែនៅពេលនេះហើយយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរសម្ដេច
អេដាមលោកជំទាវទាំងអស់សូមជួបផ្ទះតែសេចក្តីសុខនិងចម្រើនហើយប្រកបដោយពុទ្ធពរ5ប្រការយុវណៈសុខៈនិងពលៈកំបីគ្លៀងគ្លៀងឡើងសូមអរគុណសូមអរគុណអង្គប្រជុំបានបញ្ចប់ការងារតាមរបៀបវិរៈដែលបានក្រុងទុកសូមអរគុណចំពោះការចូលរួមនិងសូមប្រកាសបិទអង្គប្រជុំនេះពេលនេះសូមអរគុណ